គឺម្ដាយឪពុកនឹងតែងមានធម៌13លើយើងគឺចិញ្ចឹមយើងដោយបច្ច័យ4សង្គ្រោះយើងដោយសង្ឃហធម៌5ក្របសង្កត់យើងដោយព្រមវិហារធម៌4ចឹងកូនទាំងឡាយដែលទៅជាអតិជាតិបុត្រនិងអនុជាតិបុត្រទៅកើតវាតតែមាន13លើម្ដាយឪពុកដូចគ្នានឹងម៉ែឲ្យចិញ្ចឹមយើងដោយបច្ច័យ4យើងត្រូវចិញ្ចឹមគាត់ដោយបច្ច័យទាំងឡាយ4ម្ដាយឪពុកសង្គ្រោះយើងដោយសង្ឃហធម៌5យើងក៏ត្រូវសង្គ្រោះគាត់ដោយសង្ឃហធម៌5ហើយម្ដាយឪពុកលោកក្របសង្កត់ដោយព្រមវិហារធម៌4លើយើងយើងក៏ត្រូវតែសងគាត់ដោយធម៌ទាំងឡាយ4វាខុសគ្នាគ្រាន់តែធម៌4នៅព្រមវិហារធម៌4ហ្នឹងវាមានលក្ខណៈខុសគ្នាត្រង់ថាព្រមវិហារធម៌ផ្សេងហើយអាធម៌ដែលយើងយកទៅសងគាត់ផ្សេងនឹងគឺសទ្ធាសីលៈចកបញ្ញាដែលអាត្មាអាសាសម្ដែងឲ្យញាតិញោមបានស្ដាប់ថាបើម្ដាយមិនតាន់មានសទ្ធាកូនល្អគេនាំម្ដាយឲ្យមានសទ្ធាជឿបុណ្យជឿបាបបើម្ដាយមិនតាន់មានចាកៈកូនល្អគឺតែញ៉ាំងមេដាបៃតាឲ្យដល់ព្រមនឹងការលះបើម្ដាយមិនតាន់មានសិលកូនល្អតែញ៉ាំងម្ដាយឪពុកឲ្យដល់ព្រមនៅសិក្ខាបទនិងបើម្ដាយមិនតាន់មានបញ្ញាសមាទិដ្ឋិកូនល្អតែញ៉ាំងមេដានិងបៃតាឲ្យយល់ត្រូវមានសមាទិដ្ឋិឲ្យលះទៅនៅមិច្ឆាទិដ្ឋិសសតទិដ្ឋិនិងអុចេតទិដ្ឋិនឹងគឺជាកូនដ៏ល្អប្រសើរណាដែលបានចិញ្ចឹមទំនុកបំរុងម្ដាយឪពុកដោយបច្ច័យទាំងឡាយ4និងសង្គ្រោះម្ដាយឪពុកដោយសង្ឃធម៌5និងសងមេដាបៃតាដោយធម៌ទាំងឡាយ4ចឹងកាលណាយើងដល់ព្រមនៅការគោរពគុណនិងការដឹងគុណរមែងដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើននៅក្នុងលោកទាំងពីរទាំងក្នុងលោកនេះនិងលោកខាងមុខព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចមេតាបិតុឧបដ្ឋានងពុទ្ធទារសសង្កហោអនាកលាចកម្មមន្តាអេតាមង្គលមុត្តមង្គបុគ្គលដែលបានបំរើទៅនៅកិរិយានៃការបំរើទៅនៅមេដាមួយកិរិយាបំរើទៅនៅបៃតាមួយកិរិយាសង្គ្រោះបុត្រនិងភរិយាមួយជាមង្គលដ៏ឧត្តមអាយុវត្តកោរមែងចម្រើនទៅនៅអាយុធនវត្តកោរមែងចម្រើននៅទ្រព្យយុសវត្តកោរមែងចម្រើននៅយុសបលវត្តកោរមែងចម្រើននៅកម្លាំងជាដើមចឹងបុគ្គលណាដែលបានបំរើទៅនៅមេដានិងបៃតាជាមង្គលដ៏ឧត្តមរមែងចម្រើនទៅនៅយុសរមែងចម្រើនទៅនៅសុខរមែងចម្រើនទៅនៅអាយុនឹងវ័យវុទ្ធោក៏ចម្រើនធនវុទ្ធោក៏ចម្រើនយុសវុទ្ធោក៏ចម្រើនញាតិវុទ្ធោក៏ចម្រើនសុខវុទ្ធោក៏ចម្រើនអារោគ្យវុទ្ធោក៏រមែងចម្រើននឹងការមិនមានរោគក៏រមែងប្រកបចំពោះកូនទាំងឡាយដែលបំរើមេដាបៃតាយុសទាំងឡាយក៏រមែងចម្រើនចំពោះកូនដែលបំរើមេដាបៃតាទ្រព្យទាំងឡាយក៏រមែងចម្រើនចំពោះកូនដែលគោរពបំរើមេដាបៃតាសេចក្តីសុខនិងញាតិទាំងឡាយក៏រមែងចម្រើនដល់កូនដែលគោរពបំរើមេដាបៃតាហើយពិតញោមពិតមិនចាំបាច់ជាតិមុខជាតិក្រោយទេយើងមើលជាតិនឹងឲ្យតកូនណាចេះដឹងគុណរលឹកគុណម៉ែឪបំរើម្ដាយឪពុកនឹងគឺអ្នកដតីគេស្រឡាញ់គេចូលចិត្តមនុស្សហ្នឹងដឹងខុសដឹងត្រូវស្គាល់ម្ដាយស្គាល់ឪពុកស្គាល់ចាស់ស្គាល់ទុំនឹងមិនថាបរោះឬស្ត្រីទេគឺគេស្រឡាញ់គេចូលចិត្តគេអាណិតគេចង់ក្បែរគេថែរក្សាគ្រប់គ្នាដោយអំណាចនៃពូជគឺសេចក្តីល្អរបស់កូនដែលបានសាបព្រោះទៅលើម្ដាយលើឪពុកចឹងបានបុណ្យបានកុសលចម្រើនទៅតាមឧបនិស្ស័យជ្រះថ្លារៀងរៀងខ្លួនហើយខំប្រឹងចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អក្នុងចិត្តព្រោះដំណើរជីវិតរបស់យើងគ្រប់គ្នាមិនវែងទេខ្លីណាស់ក៏ខ្លីដូចអាធ្លាប់បញ្ជាក់ចឹងយប់ហើយនៅថ្ងៃនេះលឿនណាស់ហើយបើចម្រើនបជនវិញញោមស្រាន់ហើយញោមញោមញោមផុនហ្នឹងមិនបាច់កូនគេធ្វើចម្រើនបជនឲ្យក៏វាដឹងថាអាយុហ្នឹងវាឡើងហើយបងញោមស្រាញោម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 ផុនឥឡូវប្រហែលហើយ83ចឹង83មិនបាច់ធ្វើចម្រើនបជនយក83ទៀតអីវាដឹងថាឆ្នាំឆ្នាំហ្នឹង83ផុតឆ្នាំហ្នឹងឡើង84ណាបងបាច់ប្រឹងមុនលោកមកស្រោចទឹកអាហ្នឹងវាឡើងមកអាយុហ្នឹងតែផុតមួយឆ្នាំទៅឡើងឡើងរហូតឡើងឡើងអូតូចឹងអាយុវាដឹងតែឡើងណាប៉ុន្តែអ្វីដែលយើងពិបាកក្នុងការចម្រើនគឺគុណធម៌របស់មនុស្សនេះអាហ្នឹងដែលយើងត្រូវខំប្រឹងព្យាយាមចម្រើនណាញោមផុននឹងអាយុហ្នឹងមិនបាច់ធ្វើបុណ្យក៏វាដឹងឲ្យឡើងប៉ុន្តែអ្វីដែលវាពិបាកចម្រើនគឺគុណធម៌នឹងត្រូវខំប្រឹងចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អទាំងអស់គ្នានឹងវ័យវុទ្ធោការចម្រើនទៅនៅវ័យទៅបានបើតតែយើងដល់ព្រមនៅការគោរពមនុស្សណាខ្វះទៅនៅការគោរពនិងខ្វះទៅនៅគុណធម៌សីលធម៌សុជីវធម៌ចរិយាធម៌មនុស្សធម៌ធម៌ជាមនុស្សមិនមានក្នុងខ្លួនបុគ្គលនឹងរមែងអត់ចម្រើនទៅនៅអាយុទេវាតតែយើងដល់ព្រមនៅការគោរពហើយយើងប្រព្រឹត្តទៅនៅសេចក្តីល្អក្នុងខ្លួនប្រាសចាកទៅនៅអបាយមុខស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីជួបជុំនឹងច្រើនយើងដឹងតែអាយុវែងហើយបងនឹងអាសាធុកឲ្យព្រមគ្នាឲ្យលើមួយចប់ធម៌ទេសនាយើងខ្សែអាចបនយើងយកត្រឹមប៉ុណ្្នឹងបានណាអនុមោទនាអឺនិយាយអញ្ចឹងយើងនិយាយរឿងធម៌យើងនេះ ដោយព្រះមហាមោគលានអញ្ចឹងដោយសារស្អីបានត្រូវយកម៉ែយកឪទៅសម្លាប់ដោយសារប្រពន្ធញោមប្រពន្ធនឹងចាក់រុកនឹងធ្វើរកវិធីធ្វើម៉េចឲ្យប្តីនឹងវាស្អប់មានរឿងវែងឆ្ងាយមកមិនបាច់និយាយគ្រាន់ចង់បញ្ជាក់ថាកូនណាដែលបន្ទុះសារាយអគុណចំពោះមេដាបៃតារមែងដល់នៅសេចក្តីវិនាសដោយព្រះមហាមោគលានអញ្ចឹងញោមមើលសម្រេចជាព្រះអរហន្តហើយនៅតែមិនរួចខ្លួនបើនឹងក្រន់តែវាយម៉ែវាយឪនឹងណារឿងវែងមកមិនគួរលើកទៀតទេធ្លាប់សម្ដែងហើយខ្សែអាត់នឹងវាយម៉ែវាយឪប៉ុណ្ណឹងត្រូវគេវាយព្រះមហាមោគលាននឹងរាប់ជាតិអាកើតជាតិណាក៏គេវាយកើតជាតិណាក៏គេវាយស្លាប់រហូតនឹងអាជាតិចុងក្រោយនឹងសម្រេចជាព្រះអរហន្តហើយនៅតែមិនរួចខ្លួនញោមចោលទាំងឡាយ500កាប់ខ្ទេចក្នុងកាពីបញ្ជាក់ថាសាច់ស្បែកសក់តសៃឆ្អឹងនឹងម៉ត់ប៉ុនប៉ុនចុងអង្គនឹងមានន័យថាមនុស្សយើងគេកច្រាមដល់ប៉ុនប៉ុនចុងអង្គមានន័យថាកច្រាមខ្ទេចទាំងអស់ញោមប៉ុន្តែព្រះមហាមោគលានព្រះអង្គញ៉ាំងអធិវុទ្ធិប្រើដរិតគុំនៃរូបរាងកាយនោះឲ្យមានសភាពធម្មតាទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធរួចចប់សពគ្រប់លាព្រះសម្មាសម្ពុទ្ធនិងអគ្គសាវកចូលកាន់ព្រះមហាបរិនិព្វាននឹងហោះវឹងសំកាំងទៅលើអាកាសផ្ចាញ់ពុកនៃគ្រុនទាំងឡាយឲ្យបោបាក់បបក្របខ្លាចនៅរិទ្ធរបស់ព្រះមហាមោគលាន7យប់7ថ្ងៃមិនឲ្យបើកថ្ងៃ7យប់7ថ្ងៃក៏បានឲ្យភ្លៀង7យប់7ថ្ងៃក៏បានអស្ចារ្យណាស់រិទ្ធរបស់ព្រះមហាមោគលានតាមពិតបើលោកមិនចង់ឲ្យគេសម្លាប់ក៏សម្លាប់មិនបានប៉ិនលោកប្រមើលមើលឧបនិស្ស័យនៃកម្មរបស់លោកត្រូវតែទទួលនឹងលោកមិនរត់គេចអំពីកម្លាំងនៃកម្មនឹងទេនឹងដោយសារអីដោយសារតែណាវាយម្ដាយវាយឪពុកចឹងណតើអ្នកស្រឡាញ់ធម៌បានអ្នកធម៌រត់រកអ្នកធម៌បើនឹងមនុស្សយើងចឹងញោមអ្នកធម៌រត់រកអ្នកធម៌អ្នកផឹករត់រកអ្នកផឹកអ្នកលបែងរត់រកអ្នកលបែងបើនឹងអញ្ចឹងយើងអ្នកធម៌ហ្នឹងរត់រកអ្នកធម៌ញោមញោមញោមដើរជាមួយចង់ចេះធ្វើបន់ដើរតែជាមួយអ្នកធ្វើបន់តាមួយអាទិត្យជាប់គ្នាឥឡូវដើរចោលផ្ទះចោលប្តីឥឡូវហើយបើនឹងអយើងដើរជាមួយអ្នករស់ស៊ីព្រឹកល្ងាចព្រឹកល្ងាចតែមួយខែពីរខែយើងកើតកំណត់ចង់លុកដីឡូចង់លុកទិញផ្ទះលុកផ្ទះចង់រស់ស៊ីតាមគេឥឡូវហ្នឹងណាសែបគប់អ្នកណានឹងទៅតាមអ្នកនោះចឹងយាយផុនហើយយាយមេឃហ្នឹងប្រហែលជាស្រឡាញ់លោកណាស់ចូលចិត្តលោកណាស់សង្គ្រោះលោកណាស់ក៏បានលោកមុនមកទាំងអស់អង្គមកចូលរួមត្រេកអររីករាយជាមួយនឹងកុសលធម៌ដែលកូនចៅប្រុសស្រីបំពេញជូនញោមមេឃហើយញោមស្រន់ថ្ងៃហ្នឹងញោមញោមផេនញោមផេនហើយញោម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 ផុនញោមផុនហើយញោមស្រន់ថ្ងៃហ្នឹងណាឥឡូវមកនិយាយរឿងកូនចៅប្រុសស្រីនេះធម្មជាតិគុណជាតិនៃការរលឹកគុណនេះបងប្រុសបងស្រីប្អូនប្រុសប្អូនស្រីទាំងឡាយណព្រះសម្មាសម្ពុទ្ធអគ្គសាវកពុទ្ធពហុសោតលោកតែងពោលសរសើរអំពីគុណជាតិនៃបុគ្គលដែលរលឹកទៅនៅគុណកាលណាយើងមានសតិរលឹកទៅនៅសេចក្តីល្អរបស់បុគ្គលដែលមានឧបការៈលើយើងមិនថាតែមេតាបិតាមិនថាតែម្ដាយឬឪពុកសូម្បីតែគ្រូបាអាចារ្យត្រកូលរៀមច្បងឬអ្នកមានឧបការៈដែលសូម្បីតែឲ្យបាយយើងមួយដុំនឹងក្នុងគ្រាដែលយើងកំពុងតែលំបាកក្នុងគ្រាដែលយើងកំពុងតែអត់ឃ្លានដែលយើងរស់រានមានជីវិតបុគ្គលនោះក៏ជាបុគ្គលដែលយើងត្រូវរលឹករឿយរឿយនៅសេចក្តីល្អរបស់គេព្រោះជានិច្ចនឹងព្រះសរសើរព្រះអង្គពោលអញ្ចឹងចុះទម្រាំតែម្ដាយឪពុករបស់យើងដែលពោផ្ទៃយើង9ខែ10ថ្ងៃបង្កើតយើងហូរឈាមទាំងធ្លុកទាំងធ្លុកហើយចិញ្ចឹមបីបាច់ថែរក្សាក៏អាចច្បាច់នោមយើងតាំងតែពីក្មេងរហូតទល់គ្នាសម័យស្ថិតថ្ងៃនេះកូន6 7នាក់មិនតិចទេក្នុងប្រូក្រាមប៉ុននេះ17នាក់លោកយាយទាំងពីរនេះណោបត់ច្រើនយ៉ាងហ្នឹងហើយញោមផុនហើយញោមស្រាន់ហ្នឹងកាលចំណន់គាត់ថែយើងដូចគ្មានប្រាក់ខែទេណាយាយណាញោមញោមផុនកាលចំណន់យាយអត់មានប្រាក់ខែទេបងហីឲ្យចុះយាយផុននេះថ្មិញក៏ស្អាតអីស្អាតយ៉ាងហ្នឹងបងហ្នឹងថ្មិញនៅទាំងអស់គ្មានបាត់មួយទេបងហ្នឹងអាហើយយាយស្រន់នេះអស់អាលីងហ្នឹងសល់អញ្ចាញស្ដាប់មិនលឺទៀតស្រួលហ្នឹងអីពីរអ្នកហ្នឹងណាបងណាប្អូនខ្ញុំស្រាន់បងហ៎អូខ្ញុំផុនបងទៀតអេឲ្យចុះខ្ញុំផុននេះកុំមមល្អម្លេះបើឲ្យអាត្មាមើលអាត្មាថាយាយស្រាន់នេះបងខ្ញុំផុនណាអូខ្ញុំផុននេះបើថាលាប highlight សក់ខ្មៅទៀតអស់ទាស់ដូច8 10ហ្នឹងថ្មិញនៅពេញមាត់ញោមមើលមមមើងហើយគីឡូក៏ដល់ទៀតប្រហែលកូនគេស្រឡាញ់ខ្លាំងណាស់បើគីឡូអញ្ចឹងហ្នឹងហើយញោមចំណាំមើលកូនណាដែលមិនសូវថែម៉ែថែឪនឹងមើលតែគីឡូគាត់ ឲ្យតែយាយណាស្បែក10ឆ្អឹងអាហ្នឹងកូនមិនសូវយល់ទេអូសូវយល់ទេមួយឆ្នាំមកលេងម្ដងជួនកាលកូនកាឲ្យបែកផ្ទះអស់អាមួយពងចាមអាមួយព្រៃវែងអាមួយបាត់បងអាមួយពេញទៅហើយដល់ពេលមួយឆ្នាំមកម្ដងអាបាត់ដបងនោះមកម្ដងហ្នឹងអឺអានតិតអានតិតអាណឯងកុំអាលរូតអីអាអូនអឺនេះហេហ្នឹងអត់លឺសោះអូហើយតែវារូតវាមិនលឺបងអាយើងស្ដាប់ធម៌នេះស្ដាប់មិនលឺអឺទុកម្ដុំសិនគាត់ណាកុំអាលរំមានណារំទេហ្នឹងតចប់បានរំកើតហ្នឹងណាទុកម្ដុំសិនហ្នឹងអឺណនិយាយស្ដាប់ធម៌ទីគាត់តែយ៉ាងច្រើនណា40នាទីអីចប់អូហ្នឹងមិនយូរអឺមកដល់ណាមិញមកទេសដល់ណាហើយមិញហ៎ដល់យេផុនណាបាទយេផុនហ្នឹងអឺដោយអាញោមចំណាំមើលម្ដាយឪពុកណាដែលកូនចៅគេយកចិត្តទុកដាក់មើលតែគីឡូយាយឯតាហ្នឹងបានហើយអូមិនបាច់ទៅមើលអីច្រើនទេហើយយាយណាស្បែកមិនដប់ឆ្អឹងណាហ្នឹងដឹងអាកូនមិនសូវនឹកហ្មងទេមួយឆ្នាំវានឹកម្ដងអីហើយមកតាំងពីបាត់បងអីអត់ទិញអីផ្ញើអាទឹកដោះគោខាប់ទឹកដោះគោរាវអីអត់ទិញមកទិញអានំប៉័ងមកស្បោងស្វិតតតាប់ហើយយាយនេះអត់ថ្មិញដូចជាស្រានវិនគៀមងាប់បាទហ្នឹងហើយទៅរកជាតិឯណាញោមទៅគីឡូឯណាឡើងកើតអូហ្នឹងហើយអាយាយញោមស្រាតនេះគ្មានលឺអីទេលោកនិយាយដើមគាត់ដឹងដឹងអាញឹមគេញឹមញឹមគេទៅហ្នឹងហើយអាញឹមមកមិនដឹងគេថាម៉េចណាហ្នឹងហើយអឺគិតទៅចាស់ចាស់ទៅណរូបរាងកាយយើងនេះគួរឲ្យសង្វេគណាស់នមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិនៈដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូបថេរៈព្រះអនុថេរៈគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះលោកគ្រូអាចារ្យលោកយាយលោកតាពុទ្ធបរិស័ទសាធុសពប្រុសប្រុសស្រីសម័យប្រាំទានប្រធានបញ្ញកម្មទាំងអស់ដែលឡែកនាវេលាឱកាសរសៀលថ្ងៃនេះគឺញាតិញោមពុទ្ធបរិស័ទសាធុសពប្រុសប្រុសស្រីសម័យប្រាំទានប្រធានបញ្ញកម្មនៃម្ចាស់ប្រាំទានប្រធានបញ្ញកម្មទាំងអស់មានលោកចឹងណយើងធ្វើបន់ថ្ងៃហ្នឹងមានពីរចំណែកធំធំសម្រាប់មេដានិងបៃតារបស់យើងនឹងដែលលោកនៅមានចិត្តអាយុនេះមួយចំណែកណាយើងកូនចៅប្រុសស្រីទាំងអស់នឹកឃើញគុណរលឹកឃើញគុណទៅនៅសេចក្តីល្អរបស់មេដានិងបៃតាដែលលោកបានសាបព្រោះមកលើយើងជាបុត្រធីតាប្រុសស្រីនេះទាំងឧបការៈគុណក្តីទាំងជាតិគុណក្តីនឹងបានបដោះបដាលចិញ្ចឹមបីបាច់ថែរក្សាយើងណឃុំក្រងយើងដោយព្រហ្មវិហារធម៌ទាំងឡាយ4តាំងតែពីយើងនៅក្នុងផ្ទៃនៅក្នុងអតនៃមេដារហូតដល់ប្រសូតចាកចេញអតលោកតែងឃុំក្រងចិញ្ចឹមថែរក្សាយើងឲ្យធំធាត់មានសាច់មានឈាមប្រកបព្រមដោយបច្ច័យទាំងឡាយ4និងញ៉ាំងយើងឲ្យលុះទៅនៅក្នុងសេចក្តីល្អញ៉ាំងយើងឲ្យលុះទៅនៅក្នុងសេចក្តីសុខសេចក្តីចម្រើនទាំងយសសម្បត្តិបញ្ញាសម្បត្តិញាតិសម្បត្តិសុខសម្បត្តិអាស្រ័យដោយការសង្គ្រោះទៅនៅសង្ឃហធម៌ទាំងឡាយ5និងពីលើបច្ច័យទាំងឡាយ4ដែលចិញ្ចឹមបីបាច់ថែរក្សាយើងគ្រប់គ្នាហើយតែងឃុំក្រងដឹកនាំយើងណាដោយធម៌ទាំងឡាយ4ហ្នឹងដែលត្រូវក្របសង្កត់លើយើងសរុបទាំង13នេះនឹងមេដានិងបៃតារមែងដល់នៅឈ្មោះថាជាបុព្វទេវីថាជាអាហន័យបុគ្គលនិងថាជាព្រះព្រហ្មសម្រាប់កូនចៅប្រុសស្រីទាំងអស់ដែលត្រូវគោរពប្រតិបត្តិនិងទុកជាស្រែបនទុកជាមលុបណាដល់ត្រជាក់សម្រាប់បុត្រធីតាប្រុសស្រីគោរពប្រតិបត្តិបូជាក្រាបសំពះនមស្ការព្រឹកល្ងាចម្លោះហើយយើងជាកូនចៅប្រុសស្រីនឹងមិនអាចបំភ្លេចទៅនៅសេចក្តីល្អរបស់អ្នកម្ដាយនិងលោកឪពុកបើទោះបីជាអ្នកម្ដាយរៀនសូត្របានតិចជាងយើងបើទោះបីជាអ្នកម្ដាយបង្កើតយើងមកក្នុងសភាពគ្រួសារក្រីក្រលំបាកប៉ុន្តែអ្នកម្ដាយបានផ្ដល់ទៅនៅកំណើតដ៏ល្អហើយបានឃុំក្រងថែរក្សាយើងដោយធម៌ទើប ណាយើងអាចមានមុខមាត់យសក្តនៈទូនីតិខ្ពស់មុខខ្ពស់មាត់រស់ក្នុងសង្គមប្រកបព្រមដោយសេចក្តីសុខនិងសេចក្តីចម្រើនទៅបានម្ល៉េះហើយសេចក្តីល្អទាំងអស់នេះបានដកជាប់ក្នុងហត្ថយារបស់យើងជាកូនចៅប្រុសស្រីនឹងមិនអាចបំភ្លេចទៅនៅសេចក្តីល្អរបស់លោកបានក៏នាំគ្នាចម្រើនទៅនៅសេចក្តីល្អជូនលោកដូចនាវេលាឱកាសគ្រានេះធំដុំអធិកធមប្រាប់អស់ញាតិមិត្តនិងគ្រប់ទិសទីទាំងចិត្តទាំងឆ្ងាយឲ្យមកចូលរួមទាំងគិរិយាវាសទាំងបព្វជិតប្រសង់មកមិនដឹងប្រមាណវត្តញោមមើលមកទាំងអស់នឹងវត្តយើងនៅចិត្តនេះមុនមកទាំងអស់ណាទីគុណណាមកទាំងអស់មកចូលរួមបុណ្យលោកយាយមហាបាសិកាមេឃផុននិងមហាបាសិកាសុកស្រន់អញ្ចឹងហ៎ញោមឯណាណាញោមផុនអូញោមផុនឯណាឯណាញោមស្រន់អូចិត្តគ្នាហ្នឹងណាញោមផុនឯយាយស្រន់នេះបែបប្រហែលវត្តព្រឹកល្ងាចព្រឹកល្ងាចហើយបានលោកស្រឡាញ់មកទាំងអស់អង្គនេះបាទហ្នឹងហើយតណោញោមចំណាំថាក្នុងចិត្តបរមត្តព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារូបកាយនៃបុគ្គលទាំងឡាយណដែលទៅដោយអស់អាយុនិងទៅដោយអស់បុណ្យហ្នឹងគឺរលត់ភ្លើងធាតុម្ដងតិចម្ដងតិចបងហើយខណ្ឌ5ហ្នឹងវាបែកធ្លាយម្ដងតិចម្ដងតិចដូចគ្នាប៉ុន្តែបើទៅដោយកម្មកយានមរណៈវាខុសពីអាយុកយានមរណៈនិងបញ្ញកយានមរណៈបើយើងទៅដោយអស់អាយុនិងទៅដោយអស់បុណ្យហ្នឹងគឺមានន័យថាភ្លើងធាតុរលត់ម្ដងតិចម្ដងតិចខណ្ឌហ្នឹងបែកធ្លាយម្ដងតិចម្ដងតិចគេយកម្ដងម្ដុំម្ដងម្ដុំនិយាយឲ្យងាយស្ដាប់ចេះតែបើគេយកដោយកម្មកយានមរណៈសត្វនឹងស្លាប់ដោយសារកម្មកាប់ផ្ដាច់គឺទៅម្ដងទាំងអស់ប៉ុន្តែដូចញោមញោមផុននេះញោមស្រាននេះគេហៅថាទៅដោយអស់អាយុនិងទៅដោយអស់បុណ្យហើយអូញោមទាំងអស់គ្នាដូចគ្នាអាត្មាក៏ដូចគ្នាអាគេយកម្ដងម្ដុំម្ដងម្ដុំម្ដងម្ដងអាហ្នឹងគេហៅថាតម្រាំមកដល់ថ្ងៃទៅទាំងអស់អាហ្នឹងគេហៅថាអស់អាយុនិងអស់បុណ្យញោមមើលរាល់ថ្ងៃគេយកយើងម្ដងម្ដុំហើយយាយខ្លះគេយកភ្នែកទៅពីមុនមើលច្បាស់ឥឡូវមើលលែងយល់ញោមខ្លះគេយកតិចតិចស្ដាប់លឺហឹងស្ដាប់លែងលឺញោមខ្លះគេយកចកេះចកេះអង្គុយស្ដាប់ធម៌តែកន្លះម៉ោងអត់មានងើបនេះតមុនទេងើបសាគូតមុនចកេះទាំងអស់នឹងញោមខ្លះគេយកជង្គង់ញោមខ្លះគេយកសក់ញោមខ្លះគេយកស្បែកហ្នឹងអាញោមខ្លះគេយកថ្មិញអាថ្មិញពីមុនអាញឹមស្ញែងមកស្អាតលឹងឥឡូវអាញឹមមកសល់តែផ្លូវសល់តែពីរសងខាងហ្នឹងបងហ្នឹងអាចៅវាច្រឡំស្រែកម្ដងម្ដងដែរទៅហ្នឹងវាមើលអារឿងភាកខ្មោចពីល្ងាចឯងដល់មកឃើញថ្មិញយាយវាហ្នឹងវាស្រែកម្ដងម្ដងដែរហ្នឹងវាច្រឡំណោអញ្ចឹងមានន័យថាគេយកទៅម្ដងម្ដុំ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 ភ្លើងធាតុក៏រលត់ម្ដងតិចម្ដងតិចម្ដងតិចដល់ហ្នឹងគេឲ្យសញ្ញាយើងណាញោមសម្រាប់សម្គាល់តែរូបកាយនេះហាក់បីដូចជាតួនៃរត់ឬហាក់បីដូចជាតួនៃផ្ទះដែលមានសភាពទ្រុឌទ្រោមហើយដែលបុគ្គលជនជាម្ចាស់ផ្ទះហ្នឹងត្រូវតែមានសតិនិងបញ្ញារលឹកដឹងហើយជញ្ជូនទ្រព្យមានតម្លៃទុកឲ្យហើយយ៉ាងណាព្រះព្រះអង្គសម្ដែងចង់សម្ដៅថារូបកាយយើងនេះហាក់បីដូចជាទីសំណាក់ដូចជាតួនៃរត់ឬតួនៃផ្ទះចឹងបើរាងកាយនឹងវាទ្រុឌទ្រោមវារលត់ទៅម្ដងម្ដុំហើយមានន័យថាដូចជាផ្ទះដែលមានសភាពទ្រុឌទ្រោមចឹងបុគ្គលអ្នកមានបញ្ញាសមាទិដ្ឋិត្រូវប្រកបព្រមដោយចាកៈនឹងដោយទានអ្នកដោយសីលៈដោយភាវនាដោយការចម្រើនដោយការប្រព្រឹត្តទៅនៅកុសលធម៌លះទៅនៅអកុសលចម្រើនទៅនៅកុសលទុកឲ្យហើយនឹងជញ្ជូនកេញគឺជញ្ជូនអកុសលជញ្ជូនចូលគឺជញ្ជូនកុសលឲ្យចម្រើនក្នុងខណ្ឌសន្តានរបស់យើងគ្រប់គ្នាដើម្បីជាសរណៈជាឧបនិស្ស័យសម្រាប់ខ្លួនយើងចតិបរិសន្ធិទៅអនាគតជាតិរមែងដល់ព្រមនៅការចម្រើនចឹងបង្វែរមកថ្ងៃនេះវិញណកូនចៅប្រុសស្រីទាំងអស់ប្រពៃណាស់បានធ្វើបុណ្យណាចម្រើនបជនកតញ្ញូជាកិច្ចកតវេទីចំពោះមេដារបស់យើងក្នុងបកុលនឹងរមែងមិនសយត់ចោះទេរមែងដល់ព្រមនៅសេចក្តីចម្រើនការគោរពគុណនេះមិនមែនមានត្រឹមតែយើងជាពុទ្ធជននឹងទេបងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គញោមពពោធិសត្វគ្រប់ព្រះអង្គព្រះសម្មាសម្ពុទ្ធនៃយើងកាលនៅជាពពោធិសត្វគ្រប់ជាតិកើតជាសត្វតិរិឆានក៏នៅតែបំរើម្ដាយបំរើឪពុកមកលើកតែឧទាហរណ៍មួយនៃជាតិចុងក្រោយជាតិជាសវណ្ណសាមនេះនឹងរែកម្ដាយរែកឪពុកគ្រប់កន្លែងទាំងអស់ព្រះមហាមោគលានដូចគ្នាបំរើម្ដាយបំរើឪពុកគ្រប់ជាតិប៉ុន្តែអាជាតិបើយើងគិតទៅជាតិដែលប្រមោគលានត្រូវចោលទាំងឡាយដែលសម្រេចគុណធម៌ជាន់ពោះហើយចោលទាំងឡាយ500កាប់នឹងប្រមោគលានខ្ទេចហ្នឹងគឺជាតិចុងក្រោយអញ្ចឹងសួរតើហេតុអីបានត្រូវគេកាប់ដោយសារតែទោសនឹងជាតិមួយនឹងណាដោយអំណាចនៃលោភៈចិត្តនិងមោហៈចិត្តវងវែងនិងសេចក្តីលោភហើយតណ្ហាដឹកមុខនិងមោហៈអវិជ្ជានឹងរាំងខ្ទប់ធ្វើឲ្យ ណាព្រះមហាមោគលាននឹងមើលអត់ឃើញគុណម្ដាយគុណឪពុកតទៅទៀតស្ដាប់តាមប្រពន្ធដោយអំណាចលុះទៅនៃស្ត្រីដែលញ៉ាំងបុរសនោះឲ្យវង្វេងគឺព្រះមហាមោគលាននឹងឯងប្រពន្ធនេះគេមិនសប្បាយចិត្តនឹងម្ដាយឪពុកប្រមោគលានដែលចាស់ចាស់ហ្នឹងណាហើយការមកនៅជាមួយគ្នាគេមិនចង់នៅបំរើយាយតាចាស់ចាស់ហ្នឹងគេលំអុកប្តីរកវិធីធ្វើម៉េចឲ្យប្តីនឹងស្អប់យកម៉ែយកឪទៅសម្លាប់ចោលចឹងបាទអាត្មាចេះផ្ដាំយាយយាយណាអឺយើងរើសកូនភាសាឲ្យកូនប្រុសយើងមើលផងណាយាយនឹងនេះសម័យព្រះផងនៅមានស្ត្រីអញ្ចឹងចោះតម្រាំ2022នេះយាយហើយមុននឹងរើសប្រពន្ធឲ្យកូនយើងមើលកញ្ចក់ដៃមុនគេនឹងមើលសក់ highlight ខាងលើនឹងផងមើលបេមាត់ផងនឹងមើលកញ្ចក់ជើងផងបើកញ្ចក់ដៃនេះអត់សឡូនអត់ដៃស្គាល់ស្នាំងទេអាហ្នឹងក៏មកញឹមពេកហ្នឹងអាណាសម័យនេះមិនបាច់ពឹងលើថ្ងៃខែច្រើនពេកទេយាយណាបងអាថ្ងៃខែហ្នឹងមើលចេះមើលបាទសម័យនេះគេមើល3ចង់បានប្តីបានប្រពន្ធគេមើល3ទី1គេមើលណាកម្រិតវប្បធម៌នៃការអប់រំមនុស្សហ្នឹងបើទទួលបានការអប់រំសមរម្យដឹងអាឡក់ក្រាន់បើនឹងចាប់ពីថ្នាក់12ទៅយើងនិយាយតែអញ្ចឹងបាក់ដប់អទី2គេមើលទៅលើការងារជាក់លាក់ណាមួយរបស់មនុស្សហ្នឹងការងារជាក់លាក់ហ្នឹងមិនសំដៅទៅលើប្រាក់ខែតិចច្រើនឲ្យតែមនុស្សហ្នឹងមានការងារត្រឹមត្រូវសុចរិតមួយជាប់នឹងខ្លួនហើយទី3គេមើលពូជពងវងតកូលបើពូជនឹងម៉ែអត់ធ្លាប់ផឹកឪអត់ធ្លាប់ផឹកម៉ែមិនលេងលបែងឪមិនលេងលបែងម៉ែឪនេះអត់ទាប់ឆ្លោះទាស់ខ្វែងកំណត់កាប់ចាក់អ្នកដតីជាប់គុកជាប់ខ្នោះជាប់ច្រវាក់អាពូជម្បោនឹងវាល្អអាហ្នឹងក៏គ្រាន់បើដែរណាយាយមើលតា3ហ្នឹងទៅបងហ្នឹងអាថ្ងៃខែរឿងមួយផ្សេងអាហ្នឹងយើងចេះមើលហ្នឹងអាមិនមែនមិនឲ្យមើលទេបើយាយខ្លះដូចយកអារម្មណ៍ទៅដាក់ថ្ងៃខែហ្នឹងពេកហ្នឹងបាទបានកូនមកអញ្ចឹងហ្នឹងដូចព្រះមហាមោគលានអីញោមមើលនឹងអាកូនគេល្អល្អមកស្ដីតដឹងមើលថ្ងៃមើលខែសាពងយៈយកមកស៊ីកូនឯងហ្មងហមឡើងទេដល់ពេលអាមកមួយក្រោយនោះអានោះសក់ក្បាលវា highlight ឡើង3ពណ៌និងអាស្វែងខាងស្វែងក្បែរតិចស្វែងពណ៌សក្បែរតិចស្ដាំពណ៌ខៀវអាកទូលលើពណ៌ខ្មៅហើយអាតិចនេះពាក់មកខាង3បតោកហើយអាខោនេះដាច់ជង្គង់ហើយដល់ពេលអាចារ្យនេះដេញពលាពងទេវតានឹងល្អអស្ចារ្យត្រូវនឹងទៀបធីតាកូនស្រីខ្ញុំដាក់ចុះដោះឡើងការហើយកើតមាសដូចគេចាក់កើតប្រាក់ដូចគេកគ្រាន់តែមាសកប៉ាន់ប៉ាន់ដងទុំហ្នឹងអូយាយពីយាយនេះញឹមអើយកូនអញដឹងល្អហើយបានប្តីពងទេវតាកូនស្រីឯងពងទេពធីតាត្រូវគ្នាណាស់ឡាញ់គ្នាណាស់អូស៊ីដឹងអាមានណាអាចារ្យថាមានមានឲ្យឲ្យឲ្យវាឲ្យឲ្យអាតានេះថាដូចមិនស្រួលទេអញឃើញអាកូននឹងដូចមិនស្រួលទេអាវាមិនដែលប្រុសអាណាពាក់កវលមកខាង3បតោកហើយសក់ក្បាល3 4ពណ៌ហើយអាខោនេះដៃយឺយឺអញថាដូចមិនស្រួលហេតាឯងកុំចេះអាចារ្យថាល្អណាស់ការហើយបានតែ3ថ្ងៃបាទមិនបានរកស៊ីមាសប៉ាន់ដងទុំទេបើទៅថ្ពាល់កូនស្រីយាយនេះហើមប៉ាន់ប៉ាន់ដងបាទហ្នឹងហើយញោមជឿអាចារ្យជឿទៅប៉ុន្តែកុំជឿខ្លាំងពេកអាចារ្យមិនមែនអាចារ្យយើងទេណាអាចារ្យណានោះបងអាចារ្យស្រុកអាត្មាកូនស្រី3ការឲ្យមេម៉ាយទាំងអស់បងអាចារ្យពលាប៉ុន្មានទោសអាចារ្យពលាស្រុកមកមានមួយនឹងផងនឹងគាត់ស្ដាប់ឮខឹងងាប់កូនគាត់ម៉ាយទាំង3បងហើយចិត្តទៅដេញពលាអាម៉េចបាទកូនឯងទៅម៉ាយទាំងអស់នេះបងនេះហេដេញពលាគេនោះដេញបាទដល់ពេលកូនខ្លួនឯងស្រី3នាក់ម៉ាយទាំង3បងអញ្ចឹងបាទអាត្មាថាសម័យនេះគេអត់មើលទៅលើពូជណណណណថ្ងៃខែហ្នឹងសកត់ធ្ងន់ខ្លាំងពេកទេគេមើលហើយវាមិនមែនមិនមានតម្លៃមិនមានប្រយោជន៍ទេមានប៉ិនគេឲ្យផ្ដោតទៅលើ3ដូចអាត្មានិយាយមិនមកកូនចៅប្រុសស្រីទាំងអស់ត្រូវមានសតិសម្បជញ្ញៈរលឹកដឹងខ្លួនយើងថាបើមិនបានសងគុណម្ដាយឪពុកដោយកូនចៅរបស់ញោមផុនញោមស្រាន់ថ្ងៃនេះយើងមិនបានតបគឺសេចក្តីល្អទៅកាន់គាត់សុំកំណំគ្នាបន្ទុះសារាយដាក់គាត់នឹងកុំយកសេចក្តីទុកទៅឲ្យម្ដាយឪពុករបស់យើងណាយើងរមែងដល់នៅសេចក្តីវិនិច្ឆ័យអន្តរាយដោយអាត្មាធ្លាប់បញ្ជាក់ចឹងឃើញជាក់ស្ដែងនឹងភ្នែកកូនណាដែលបន្ទុះសារាយម្ដាយឪពុកវាយដំតបធាក់ជេរបចោម្ដាយឪពុកកូននឹងមិនដែលចម្រើនទេញោមរស៊ីក៏មិនចម្រើនបើកភ្នែកឡើងប្តីឆ្លោះប្រពន្ធប្រពន្ធឆ្លោះប្តីបោកចានបោកឆ្នាំងក្តៅកាហាយក្នុងគ្រួសាររមិនរសេចក្តីសុខមិនមានយើងឃើញភ្នែកចឹងអ្នកណាបានរលឹកគុណតបគុណគឺរមែងចម្រើនចឹងយើងប្រឹងចម្រើនទៅនៅសេចក្តីល្អជាមួយម្ដាយឪពុកយើងហើយកុំចាំដល់មានលុយធ្វើបន់ធំដូចកូនចៅថ្ងៃហ្នឹងញោមមិនចាំបាច់មានលុយធ្វើបន់ធំដូចថ្ងៃហ្នឹងទេព្រោះកតញ្ញូហ្នឹងព្រះលោកសំដែងពហុសោតលោកចែកច្រើនវាមានកាលកតញ្ញូប្រកាសនកតញ្ញូនិច្ចកតញ្ញូអាអាអា អាយើងធ្វើថ្ងៃហ្នឹងគេហៅថាប្រកាសនកតញ្ញូយើងដឹងគុណយើងរលឹកគុណហើយយើងបានធ្វើបុណ្យបកោប្រកាសប្រាប់អស់ញាតិមិត្តហ្នឹងល្អហើយប្របីហ៎បាទប៉ុន្តែកតញ្ញូមួយទៀតនោះគឺនិច្ចកតញ្ញូបើយើងគ្មានលទ្ធភាពលុយរាប់ពាន់រាប់ម៉ឺនយកមកចំណាយអញ្ចឹងយើងគ្រាន់តែបំរើគាត់បាយទឹកនំចំណីត្រីសាច់ថែរក្សាផ្លូវកាយផ្លូវចិត្តគាត់ឲ្យល្អព្រឹកល្ងាចរៀងរាល់ថ្ងៃបានបុណ្យច្រើនជាងយើងធ្វើម្ដងនឹងទៀតបាទកូនខ្លះធ្វើតែម្ដងនឹងហើយអាពេលធ្វើបុណ្យនឹងអាចារ្យឲ្យថ្វាយអង្គមថ្វាយអង្គមឲ្យសែងម៉ែសែងម៉ែឲ្យងូតទឹកងូតទឹកឲ្យថ្វាយអង្គមថ្វាយអង្គមឡើងទុនបើឲ្យកម្មាទោសវ៉ាន់ទាវ៉ាន់ទាឲ្យសម្ដីឡើងព្រោះដល់ចប់កម្មវិធីបុណ្យជេរម៉ែដល់មកចុងភូមិដល់ដើមភូមិបាទអាកូនខ្លះនោះយាយហ្នឹងអាចឹងវាមិនស្មើមិនសូវចម្រើនគុណដូចយើងថែគាត់រាល់ថ្ងៃទេហើយយើងបាយទឹកនំចំណីត្រីសាច់ឈឺជាក្តៅរងាមើលគាត់ព្រឹកល្ងាចរាល់ថ្ងៃទេអាហ្នឹងបាបប្រពៃបើថាអញ្ចឹងមិនមែនយើងធ្វើបុណ្យថ្ងៃហ្នឹងអត់ប្រសើរទេប្រសើរណាស់យើងថែគាត់រាល់ថ្ងៃហើយយើងមានធនធានមានពេលវេលាយើងរួមគ្នាធ្វើបុណ្យឲ្យគាត់ដូចថ្ងៃតាំងទៀតរឹតតែប្រពៃព្រោះយាយយាយទាំងអស់ហ្នឹងចង់បានថ្ងៃហ្នឹងដូចគ្នាហ្នឹងណោះយាយណោះអឺយាយខ្លះឃើញគេសែងយាយផុនថ្ងៃមិញហ្នឹងប្រតិសិនលោកស្រោចទឹកហ្នឹងយាយខ្លះឈរក្បែរគេហ្នឹងមើលយាយផុនហ្នឹងហូរទឹកភ្នែកមកនឹកឃើញអញកាលបានដូចយាយផុនទេហ្នឹងហើយកូនគេសែងគេងូតទឹកគេដោះសាប៊ូលុចហ្នឹងហើយគេបាញ់ទឹកអប់គេសិតសក់ឲ្យទៀតនោះថ្ងៃមិញមែនទេយាយផុនអូហ្នឹងហើយអូយាយពីអញញឹមសប្បាយចិត្តតាមស៊ុំតាន់បានបាយម៉ាត់ចូលពោះទេណាហ្នឹងហើយនៅអង្គុយឲ្យញឹមមួយថ្ងៃហ្នឹងឆ្អែតនឹងការនឹងបំពេញសេចក្តីល្អរបស់កូននឹងយាយខ្លះមកឃើញគាត់សប្បាយចិត្តណាស់ប៉ិនប៉ិនកុំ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 សប្បាយចិត្តភ្លេចណាយាយខ្លះភ្លេចខ្លួនចេះអង្គុយឲ្យញឹមស្មានណាគេថ្វាយអង្គមគេសែងគេងូតទឹកឲ្យរាល់ថ្ងៃមានយាយមួយច្រឡំហើយតាបាទម៉ោង1គេធ្វើបុណ្យ10000ជនអញ្ចឹងគេសែងគាត់ស្រោចទឹកគេវាន់ទាគេថ្វាយអង្គមដល់ស្អែកឡើងចប់បុណ្យគាត់ទៅដាស់កូនពៅអាពៅងើបងើបងើបហើយថៃម៉ែអីថៃអាម៉េចឯងមិនមើលម៉ោងម៉ោង1ហើយហើយចាំម៉ោង1វាថៃម៉ែអីថៃអាម៉េចកូនហើយឯងឯងវាន់ទាមួយអាចារ្យសច្ចាមួយអាចអញសិលមិញថាឯងមើលអញថែអញសុំកម្មាទោសតទៅសុំមើលម៉ែសុំថែម៉ែហើយចុះឥឡូវដល់ម៉ោង1ហើយម៉ោង1ម្សិលមិញហើយសែងអញងូតទឹកឥឡូវម៉ោង1ដល់ពេលហើយកូនសែងអញទៅទៀតអេគេសែងតែម្ដងហ្នឹងឯតាពីងក្រោយផ្ទះម៉ែមិនទៅងូតអាណាគេសែងរាល់ថ្ងៃអាណាគេងូតឲ្យរាល់ថ្ងៃគេងូតឲ្យតែម្ដងអញ្ចឹងយាយផុនកុំច្រឡំខ្ញុំផុនណាអឺតិចស្អែកឡើងទៅហៅកូនដាក់កូនមកសែងទៀតអត់ទេគេសែងយើងបានម្ដងហ្នឹងទេហើយគេងូតឲ្យហ្នឹងក៏បានម្ដងហ្នឹងដែរអញ្ចឹងបាទអាត្មាចេះបញ្ជាក់ថាកូនយើងកាលយើងងូតទឹកឲ្យគេតាំងពីមកផ្តិលចូលខ្លួនហើយណងូតរតែគៀនគៀនទេហើយរែកទឹកឲ្យពេញពេញពីងងូតឯងតាំងពីមកផ្តិលចូលខ្លួនរហូតដល់ធំកំមុំកំឡោះនៅងូតឲ្យដល់ពេលវាងូតដល់ឯងវិញងូតកដាលវាលនឹងដាក់មេក្រូប្រកាសហៅឲ្យគេមកមើលទៀតណាកូនខ្លះនឹងថតទុកមើលទៀតថាកូនបានងូតទឹកឲ្យម៉ែហ្នឹងហើយណដល់ពេលងូតចប់ថ្ងៃហ្នឹងទៅផុតពីថ្ងៃហ្នឹងទៅនឹងនិយាយកុំច្រឡំពីងទឹកនៅណាដើរទៅហ្នឹងតពាំងនៅណាដើរទៅហ្នឹងបាទហ្នឹងអញ្ចឹងអញ្ចឹងខ្ញុំផុនកុំច្រឡំណាខ្ញុំណាអឺអាត្មាពងរធស្អីទេសត្រូវបន់ញោមកុំឲ្យវាខុសហើយឲ្យវាប្លែកពីកម្មវិធីញោមព្រោះអាត្មាបើយកអភិធម្មឬយកធម៌អីមកទេសផ្សេងហ្នឹងញោមញោមច្រើននៅសនំពោតែវាមិនត្រូវរឿងគាត់ណាចឹងទៅមិនដឹងថាទេសស្អីឲ្យវាត្រូវសាច់រឿងនៅក្នុងប៉ុនញោមនឹងបើយូរយូររកគោលធម៌ទៅសេមិនឃើញព្រោះញោមធ្វើប៉ុនតែដដែលដែរដូចតែគ្នាហ្នឹងនឹងណចឹងយើងត្រូវចម្រើនទៅនៅសេចក្តីល្អចំពោះម្ដាយឪពុកនឹងរមែងដល់ព្រមនៅសេចក្តីចម្រើនគឺចម្រើនធម៌ទាំងឡាយ3កូនណាដែលដឹងគុណរលឹកគុណនោះណាគឺចម្រើនទៅនៅសច្ចៈខន្តីកតញ្ញូដូចអាត្មាធ្លាប់បញ្ជាក់អញ្ចឹងហើយដូចអាត្មាលើកខាងដើមអំបញ្ញមិញថាម្ដាយឪពុកនឹងដែលទៅជាព្រះព្រំដែលទៅជាទេវតាសម្រាប់យើងគឺសាធុកសាធុកបានស្ដាប់ហើយអោព្រះអង្គអើយធម៌ទេសនាមួយក្រែនេះប៉ិតមហាអង្ចាជាភពក្រៃណាបានមកស្ដាប់ទោះ ះបីចុករយស្រប៉ុនចឹងអើយខន្តីបានយើងគួត្រង់ត្រាប់ពីរោះរំដំសំជាច្បាប់អធិបាយស្រាយប្រាប់ប៉ិតជ្រះថ្លាអស់អោព្រះគុណអង្គប្រាជ្ញល្បីប្រសពលោកលៃឆ្នៃអត្ថាទោះបីអ្នកល្ងងខ្វះបញ្ញាគង់យល់អង្គអាសេចក្តីបានឥឡូវចប់ហើយមិនចង់ឃ្លាតណាសន្តានញោមញាតកំពុងច្បាស់តែខ្លាចញាត់នើយព្រះគុណម្ចាស់តាមពុទ្ធដំរាស់ស្គាល់វេលាសូមសាធុជនអ្នកស្ដាប់ធម៌បានសុខបវររស់រមនីបានទៅនពៀនគ្រប់គ្រប់គ្នាតាមចិត្តសាធិរៀងខ្លួនហងសូមអនុមោទនីហាងតាំងស្មារតីសូមប្រស្រីឈប់ចរចាតាំងចិត្តឲ្យជ្រះថ្លាស្ដាប់ទេសនាគ្រប់គ្រប់គ្នាវេលានេះសំគូខ្ញុំតាំងទូជួងព្រំមីចូលមកអង្គរាធនីព្រះធម៌មី យកផលចាប់ផ្ដើមពីនោះឯងត្រង់សំដែងធម៌ទេសនាធ្វើពុតខាងក្រិនថយាអង្គវសា45ពុំថយពុំបន្ធូប្រយោជន៍យូរអង្គវែងឆ្នាំសម្រាប់បញ្ញកម្មដល់សពសត្វទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទរក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រោះទេសនាសូមអនុមោទនីអនុមោទនីស្ដាប់ព្រះធម៌ទេសនា ចឹងបានជាព្រះព្រះអង្គសម្ដែងឲ្យយើងរៀនពិចារណាថាហាត់ពុតលុតដំអប់រំចិត្តយើងបានល្អសុខកើតចិត្តតាំងគុតតាំងសខាវហੰចិត្តតាំងតនតាំងសខាវហੰសុខខោបញ្ញសឧជយោអ្នកណាសន្សំអាបុណ្យនឹងរឿយអាពូជសេចក្តីល្អនឹងក្នុងចិត្តយើងរឿយរឿយវាដូចសន្សំសុខមកដាក់ខ្លួនចឹងហ្នឹងសន្សំសុខមកដាក់ខ្លួនហើយតែកាលណាយើងសន្សំបាបអកុសលមកដាក់ខ្លួនយើងកាន់តែច្រើនអាទោមនស្សផ្លូវចិត្តហ្នឹងគឺកើតគ្រប់ខណៈចិត្តមកហើយអាទោមនស្សហ្នឹងហើយវាជាតួនៃអកុសលហើយអាអកុសលហ្នឹងហើយវាជាហេតុដល់វិបាកវារុញច្រានយើងទៅអបាយភូមិដែលអត់ដឹងខ្លួនហ្នឹងកាលណាយើងចិញ្ចឹមចិត្តទោមនស្សហ្នឹងកើតក្នុងសន្តាននៃចិត្តយើងរឿយរឿយច្រើនពេកអកុសលវាកើតគ្រប់ខណៈចិត្តចឹងបានព្រះអង្គសម្ដែងថាទៅអាសាទូមានចិត្តយើងហើយគ្មានស្អីដែលអាចឃុំក្រងចិត្តយើងបានក្រៅអំពីសតិទេក្នុងចិត្តប្រមាត់ណាសតិជាខ្សែដ៏រឹងមាំសម្រាប់ដាស់កាយវាចាចិត្តយើងឲ្យមានរបៀបរៀបរយក្រិតក្រមល្អអាចញ៉ាំងកាយវិវេកឲ្យកើតចិត្តវិវេកឲ្យកើតឧបធិវិវេកឲ្យកើតនោះគឺដោយសារសតិនឹងឯងអញ្ចឹងយើងយកសតិមកដាស់តឿនក្រើនរំលឹកអប់រំខ្លួនយើងជានិច្ចចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយដូចយើងអ្នកធ្វើបុណ្យឲ្យទានអញ្ចឹងគិតទៅយើងទាំងអស់គ្នាអ្នកធ្វើបុណ្យនឹងទ្រព្យសម្បត្តិដូចមិនសូវជាសម្បូរទេទាំងអស់គ្នាយាយតាទាំងញោមទាំងអាត្មាដែលដើរធ្វើបុណ្យព្រឹកល្ងាចនឹងដូចមិនតាន់មានអ្នកណាណែយាយៗនៅមុខនេះមិនមានអ្នកណាមានលុយ100លានដុល្លារក្នុងកុកទេមែនទេញោមទាំងអស់គ្នាណាយើងកុំថាដល់100លានយើងថា10លានដុល្លារក្នុងកុងយើងអត់មានទេទាំងញោមទាំងអាត្មាមិនអញ្ចឹងណាញោមណាប៉ុន្តែអុកញ៉ាខ្លះមានដល់500លាន1000លានធនាគារស្វីសសឹងតែលែងចង់ទទួលអ្នកខ្លះប៉ុន្តែទ្រព្យរបស់អ្នកនឹងច្រើនមែនប៉ុន្តែបើខ្វះសទ្ធាខ្វះសមាទិដ្ឋិទ្រព្យនឹងអាចញ៉ាំងជាប្រយោជន៍ឲ្យកើតដល់យើងគ្រប់គ្នាដល់អ្នកក្រខ្សត់អត់លំបាកដល់មនុស្សទុរគតដល់សាធារណជនបានទេញោមកាលណាខ្វះសមាទិដ្ឋិខ្វះសទ្ធាអត់ទេទ្រព្យអ្នកនឹងច្រើនមែនប៉ុន្តែហាក់បីដូចទឹកសមុទ្រចឹងសមុទ្រទៀតថ្ងៃហ្នឹងនិយាយរឿងសមុទ្រឲ្យញាតិញោមសម័យសមុទ្រដូចទឹកសមុទ្រចឹងសមុទ្រវាច្រើនប៉ុន្តែច្រើនយ៉ាងហ្នឹងប៉ុន្តែយើងគ្រប់គ្នាទាំងមនុស្សទាំងសត្វហ្នឹងពេលណាយើងស្រេកឃ្លានយើងអាចទៅអាស្រ័យទឹកហ្នឹងបានណាអត់ទេប៉ុន្តែយើងអ្នកធ្វើបុណ្យអ្នកក្រនេះទ្រព្យមិនសូវមានទេប៉ុន្តែទឹកចិត្តយើងបីដូចទឹកអីញោមបីដូចទឹកអី បែកដូចទឹកអណ្ដូងវាមិនដល់ទលេទេទលេវាច្រើនណាស់ទលេហ្នឹងតើយើងសល់500លានអីនៅធនាគារនោះចឹងទឹកចិត្តយើងហ្នឹងបែកដូចទឹកអណ្ដូងចឹងញាតញោមអ្នកសៀមរាបនេះក្រែងលោវាខុសពីអ្នកតកែវអាត្មាមិនដឹងទេអណ្ដូងអ្នកសៀមរាបនេះបែបអណ្ដូងម៉ូទ័រប៉ុន្តែអណ្ដូងអ្នកតកែវអាត្មាអណ្ដូងដាក់លូដោយថាពេលណាខែប្រាំងឡើងវាគោកអាទឹកតពាំងទឹកស្រះហ្នឹងទៅគេជីកអាកដាស្រះហ្នឹងប្រហែលជាជំរៅប្រហែលជា2ម៉ែត្រចុះក្រោមហ្នឹងគេដាក់លូ2កង់1កង់ហ្នឹងហើយតែព្រលឹមឡើងគឺវាចេញចិត្តពេញលូហ្នឹងអញ្ចឹងម្ដាយអាត្មាកាលមកដឹងក្តីគាត់នាំទៅឲ្យតែគាត់ទៅមកយំទៅតាមឆ្នាំ8ជាងទៅតាមគាត់ទៅទៅដងទឹកហ្នឹងគឺតែម៉ោង4គាត់ឡើងដងទឹកព្រោះត្រូវឡើងម៉ោង4ម៉ោង3មុនគេដើម្បីបានរែកទឹកស្រួលគឺមិនចាំបាច់ពិបាកតែអាណាដេកដូចរឿងយឺតដល់ម៉ោង7 7កន្លះបានតដងដែរអាហ្នឹងក្បាលចុះក្រោមគូតឡើងលើទាំងអស់ព្រោះវាត្រូវយកការហ្នឹងទៅចំតាត់កោសព្រោះអាទឹកហ្នឹងវាអស់គេដងអស់ទៅណាគេត្រូវសវ៉ាឡើងដងឲ្យបានមុនគេអាណាដេកយូរណាអាហ្នឹងដឹងអាកោសហើយទឹកហ្នឹងវាចេញជ្រែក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 ដូចយើងនោមទាស់អញ្ចឹងណាវាចេញតិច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 ប៉ុន្តែវាចិញ្ចឹមមនុស្ស3 4ភូមិឲ្យរស់បានដោយសារអាទឹកជ្រាបចេញពីដីតិចតិចហ្នឹងញោមយកមកជាមេរៀនជីវិតយើងដូចគ្នាកាលណាយើងក្រទ្របមែនប៉ុន្តែទឹកចិត្តយើងវាទលំទលាយទឹកចិត្តយើងល្អទឹកចិត្តយើងអ្នកមានធម៌យើងអ្នកសមាទិដ្ឋិឃើញគេដាច់បាយទោះបីយើងអត់បាយក៏ចែកឲ្យគេមួយដុំបានរស់ឃើញគេដាច់ទឹកអាចឲ្យទឹកគេមួយកាហូបឃើញគេអត់ខោស្លៀកអាចឲ្យខោគេមួយបាននឹងទឹកចិត្តយើងអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ណាអ្នកមានសេចក្តីល្អណាឧបមាដូចសាលាពុទ្ធិកៈយើងកំពុងតែជួបបញ្ហាខ្វះខាតដូចថ្ងៃហ្នឹងយើងចេះរួបរួមគ្នាសាមគ្គីគ្នាសហការគ្នាព្រមព្រៀងគ្នាក្នុងការទ្រទ្រង់បន្តទៅនៅវិស័យពុទ្ធិកៈយើងឲ្យកាន់តែទៅមុខហើយញោមហើយកាលណាសាសនាមួយរលត់ហើយគឺវប្បធម៌អរិយធម៌ប្រពៃណីអក្សរសាស្ត្រភាសាគឺទៅទាំងអស់ពីព្រោះអារបស់អស់ហ្នឹងជាឃ្លាំងនៅឃ្លាំងដ៏ធំគឺសាសនាហ្នឹងហើយគឺវត្តអារាមហ្នឹងហើយដែលឃ្លាំងសម្រាប់តម្កល់អរិយធម៌វប្បធម៌ប្រពៃណីអក្សរសាស្ត្រភាសាទំនៀមទម្លាប់ហ្នឹងគឺវត្តអារាមហ្នឹងហើយជាឃ្លាំងហើយបើកាលណាទីអារាមបើកាលណាវិស័យពុទ្ធកៈដែលជាកន្លែងឃ្លាំងផ្ដល់ចំណេះដឹងហ្នឹងវាអត់មានកន្លែងផ្ដល់ចំណេះដឹងឲ្យទៀតហើយវាអត់មានវត្តអារាមទៀតហើយសាសនាមិនអាចទ្រទ្រង់បានហើយគឺអារបស់អស់ហ្នឹងគឺវាទៅឯងចឹងយើងទាំងអស់គ្នាតើចូលរួមថែរក្សាទាំងអស់គ្នាវត្តអារាមគង់តើយើងទាំងអស់គ្នានឹងទាំងប្រសង់ទាំងប្រសក់ហ្នឹងមិនមែនតែប្រសក់ទេដើម្បីឲ្យសាសនារីចម្រើននៅលើបរិស័ទទាំង4ចំពោះទាំងកុហកបព្វជិតឧបាសកបាសិកាចឹងមានន័យថានៅលើយើងជាបព្វជិតនឹងប្រព្រឹត្តធម៌វិន័យបានល្អនាំឲ្យប្រសក់កើតសទ្ធាជ្រះថ្លាប្រសក់កើតសទ្ធាជ្រះថ្លាយើងប្រព្រឹត្តយើងបព្វជិតប្រព្រឹត្តធម៌បានល្អយើងរៀនធម៌ចេះដឹងយើងទទួលមានបរិស័ទឲ្យចេះដឹងចេះដឹងហើយយាយតាអ្នកចេះដឹងទៅបង្រៀនតអ្នកចេះតិចអ្នកចេះតិចទៅបង្រៀនតអ្នកអត់ចេះអាហ្នឹងបានសាសនាយើងរីកចម្រើនមិនរីកចម្រើននៅអង្គត់ពហិញោមណាកុំច្រឡំសាសនារីកចម្រើនអត់រីកចម្រើននៅអង្គត់ធំពហិធំទេគឺរីកចម្រើននៅនឹងញាតិញោមយល់ធម៌ចេះធម៌ហើយយើងយល់ធម៌ចេះធម៌ហើយយើងបែងចែកចំណេះដឹងហ្នឹងបន្តទៅដល់អ្នកផ្សេងទៀតញោមមានសម្គាល់មើលសាសនាយេស៊ូទេមានដែលកំណត់សម្គាល់មើលសាសនាយេស៊ូកម្រទទួលយកមនុស្សចាស់យកទៅចិញ្ចឹមណាស់គឺវាប្រមូលតាកូនក្មេងទេយកទៅចិញ្ចឹមតោះតែចិញ្ចឹមក្មេងអាក្មេងនឹងធំទៅបដោះបដាលចេះដឹងទៅអាក្មេងនឹងរលុយមកជួយអង្គការផងហើយជួយផ្សព្វផ្សាយសាសនាវានឹងបានផងញោមឃើញទេដោយសារអីគេគេសាសនាគេរីកចម្រើនលឿនដោយសារគេបដោះធនធានមនុស្សនឹងជាកត្តាចម្បងអញ្ចឹងកុំឲ្យអារាមធាត់វត្តស្គមកុំឲ្យធំតកត់ពហិហើយដល់លោកសំបែសភៅតសេអត់មានសំបែចង្ហាន់ឆាន់ក៏អត់សូវមានហើយយាយមែនយាយយាយនេះណពេលខ្លះដល់ប្រជុំបិណ្ឌចូលឆ្នាំឯងបានមកវត្តហើយអ្នកខ្លះតថ្ងៃសិលបានមកវត្តហើយថ្ងៃសិលហ្នឹងតាមស្រួលបញែបញាប់ញែបញាប់ព្រឹកឡើងអត់មានយកអីមកទៀតយកនំប៉ាវ2មកហើយលោក560អង្គយាយហ្នឹងនៅតនេះប៉ិនវត្តយើងតនេះដូច100 180ជាងហ៎ហើយមកពីវត្តខាងក្រៅហើយណអញ្ចឹងកុំឲ្យដូចពាក្យចាស់គេពោលថាប្រយ័ត្នអារាមថតវត្តស្គមយើងដោះទៅកត់ដោះទៅពហិហើយដល់ប្រសងយើងអត់យកចិត្តទុកដាក់អាហ្នឹងក៏សាសនាអត់រីកចម្រើនដែរតើញាតិញោមយកចិត្តទុកដាក់ប៉ិនកុំយកចិត្តទុកដាក់រឿងនិយាយដើមលោកអ្នកខ្លះអត់ដែលចូលវត្តទេមួយឆ្នាំចូលម្ដងប៉ិនឃើញទាំងអស់គ្រាន់តែដាក់គូតពុកអាមួយឆ្នាំមកម្ដងហើយអត់ដែលអង្គុយមុខគេនោះគៀនសសរក្រោយហើយក៏ដាក់គូតពុកអញមើលមើលអញមើលអញមើលអាចារ្យនោះដូចទើសដល់អាចារ្យហ្នឹងវិញហ្នឹងហើយយាយជីនោះអត់មានសុំសិលគេអង្គុយបុកស្លាហើយមើលទៅលោកនេននោះឆាន់ហើយស្លៀតយកផ្លែឈើច្រកកប៉ាវទៀតហ្នឹងហើយ ឃើញទោសទាំងអស់ហើយទៅដល់ផ្ទះវិញគាត់និយាយដើមលោកនិយាយដើមអាចារ្យហើយនិយាយជីពេញភូមិហើយអាគេអ្នកមកវត្តរាល់ថ្ងៃអត់ដែលឃើញទោសលោកសោះណាហើយដល់គាត់មួយឆ្នាំមកម្ដងឃើញទាំងអស់អាហ្នឹងក៏សាសនាអត់រីចម្រើនដែរហើយមែនសាសនាយើងមិនអាចរីចម្រើនទៅបានទេដោយសារយើងរាល់ថ្ងៃចូលវត្តមិនមែនចូលដោយជ្រះថ្លាដោយយល់បីដកណាមិនចូលដោយសារយល់បីដកហើយនាំគ្នាជ្រះថ្លាមកចូលវត្តទេអាត្មាវិភាគញោមចាំវិភាគជាមួយអាត្មាមើលតើគិតថាវាអញ្ចឹងអត់ញោមចូលវត្តរាល់ថ្ងៃចូលដល់ហេតុ4ទី1ចូលដោយសារទំនៀមទម្លាប់ទី2ចូលដោយសារភាពចាំបាច់អាទី3ចូលដោយសារវ័យខ្លួនឯងវាចាស់ហ្នឹងហើយចូលដោយសារហេតុ3ហ្នឹងអាទី1វ័យខ្លួនឯងវាចាស់ហេកុំឲ្យគេថាអញ80ហើយអត់ដែលស្គាល់វត្តកុំឲ្យគេថាយាយហ្នឹងអាយុ80ហើយនៅដើរខ្វាក្តាមកុំឲ្យគេថាអត់ស្គាល់សិលគេចឹងទៅវត្តគេទៅញោមឃើញទេទៅដោយសារវ័យចាស់ហើយអាទៅអាយុ80អីវ៉ានេះទៅទៅអីញោមទៅរៀនធម៌ក៏មិនចេះលោកឲ្យសភៅមករៀនយ៉ាងកេញគ្រាន់តែរៀនធម៌ដូរបាយហ្នឹងកតាំងកតាំងរយយ៉ាងអីអត់ឃើញ5ឆ្នាំអីហើយរហូតដល់ថ្ងៃដាច់ខ្យល់ទៅវិញមិនដឹងមានកម្មានកតាំងទៀតយ៉ាងកេញហ្នឹងហ្នឹងហ่ะចាស់ហើយតើឲ្យសាសនារីចម្រើនណាម៉េចបើយើងមិនមែនចូលពីក្មេងទៅដូចយេស៊ូឯណាមិនមែនចូលទៅរៀនសាសនាវាតាំងពីតូចតូចវាប្រមូលយកមករៀនតាំងពីក្មេងណាអត់ទេដល់80ឯងបានចូលវត្តអាមួយទៀតចូលដោយសារភាពចាំបាច់ញោមវិភាគមើលតើដូចលោកគិតអត់អាចចូលដោយភាពចាំបាច់ហ្នឹងមានន័យថាតម្ដាយស្លាប់ឪពុកស្លាប់ឬក៏ត្រូវសូត្រធម៌សង្ឃៈមានទុកលំបាកអីត្រូវមកខ្ចីកតេលពីមុនមកឲ្យតែមានកម្មវិធីគេខ្ចីកតេលខ្ចីឆ្នាំងខ្ចីចានពីវត្តទៅហើយតមានរវល់អញ្ចឹងបានមករកលោកមករកអាចារ្យមករកវត្តហើយបើថាមិនមានភាពចាំបាច់អញ្ចឹងអត់ដែលស្គាល់វត្តទេបងអាមួយទៀតចូលដោយសារទំនៀមទម្លាប់ដោយតែចូលឆ្នាំជុំបិណ្ឌគេទៅស្ងាត់ស្រុកអស់ហើយបើឯងនៅម្នាក់ឯងគេថាមនុស្សថ្មិលអត់សាសនាកុំឲ្យពិបាកគេថាឯងមនុស្សអត់សាសនាអញ្ចឹងកាន់ស្រាក់ទៅវត្តគេទៅអាហ្នឹងដែលគេហៅថាចូលតាមដោយសារទំនៀមទម្លាប់អញ្ចឹងយើងចូលដោយសារហេតុ3ហ្នឹងមិនមែនមានន័យថាយើងចូលដោយជ្រះថ្លាប៉ុន្តែមិនមែនទាំងអស់គ្នាញោមណាព្រោះញោមទាំងអស់គ្នាអ្នកខ្លះសិតតែជ្រះថ្លាញាតិញោមដែលមកទីនេះសិតអ្នកជ្រះថ្លាទាំងអស់គ្នាហើយហ្នឹងហើយប៉ុន្តែមិនដឹងថាមួយឆ្នាំយើងមកវត្តបានប៉ុន្មានដងទេញោមណាចឹងណយើងតយកចិត្តទុកដាក់ជាមួយឧត្តមភេទនឹងបន្តិចបានអាចទ្រទ្រង់សាសនាយើងឲ្យរីចម្រើនទៅបានដែរបើមានតែអាចារ្យមានតែប្រសក់ហើយអត់មានប្រសង់ជាស្រែបុណ្យក៏យើងអត់អាចបណ្ដោះពូជកុសលរបស់យើងនឹងឲ្យកើតបានដែរនឹងចឹងហើយវិស័យពុទ្ធកៈយើងដូចគ្នាតលញាតិញោមយកចិត្តទុកដាក់ទ្រទ្រង់នឹងគ្រប់ដូចអាត្មានិយាយមិញចឹងបើរដ្ឋទម្លាក់មកខ្វះខាតអីគឺយើងរួមគ្នាខ្វះទូទិញទូខ្វះសភៅទិញសភៅអានឹងសាសនាយើងអាចបន្តទៅមុខបានវិស័យពុទ្ធកៈយើងអាចបន្តទៅមុខបានយកចិត្តទុកដាក់ហើយជាពិសេសគ្រូនេះញោមហើយអាត្មាសង្វេគគ្រូបើអាត្មាគ្រូដែរពេលខ្លះអឺគ្រូបង្រៀននេះប្រាក់ខែតិចហើយពេលខ្លះដូចក្រមងុយប្រាជ្ញឈួនគាត់និយាយមិនខុសទេកូនគេរៀនសូត្របកែគេថាពូជគេហើយបើកូនគេរៀនមិនកើតគេថាមកពីគ្រូនឹងវាអត់កើតហ្នឹងហើយអញ្ចឹងមានន័យថាសំបីតាអាគុណតម្លៃដែលទទួលបានពីយើងមកវិញហ្នឹងក៏អត់មានផងកុំថាដល់ប្រាក់ខែតិចប្រាក់ខែច្រើនអញ្ចឹងគឺពេលខ្លះតើយើងយកចិត្តទុកដាក់ដែរហើយណសិស្សានុសិស្សទាំងអស់ខែចូលឆ្នាំជុំបិណ្ឌអីខែអាដូវអីណគ្រូប្រសងក្តីគ្រូប្រសក់ក្តីដូចជំនាន់ខ្ញុំណាស្រួលហ៎បងតែខែចូលឆ្នាំជុំបិណ្ឌនាំគ្នាប្រមូលអង្គាសបច្ច័យម្នាក់បន្តិចម្នាក់បន្តិចចឹងទៅមានចេកមាននំមានស្ករសមានទឹកដោះគោមានធូបមានទៀនចឹងទៅផ្ទះគ្រូហ្នឹងបើគ្រូប្រសក់ទៅដល់ផ្ទះហ្មងហ្នឹងកណាហ្នឹងហើយមេបាក់អ្នកនាំគេនាំមកទៅយកចេកយកនំឲ្យដល់ចឹងគាត់មានអារម្មណ៍ល្អបង្រៀនយើងហើយគាត់មានភាពកក់ក្ដៅជាមួយយើងអានឹងចំណុចនឹងដែរខ្ញុំណាក្រិនហើយដោយប្រសងយើងច្រើន5 600អង្គបើតែមួយអង្គមួយលានមួយលានក៏មិនមែនតិចដែរហ្នឹងហើយណា500អង្គ560លានណានិយាយលេងទេព្រះអង្គណាខ្ញុំកណាកាលអង្គាសគ្នាមួយអ្នកបានតែ2000លុយខ្មែរទេព្រោះតបាំងស្កូលគេចែកដីមួយគេប្រគេន1500អីហ្នឹងហើយខ្ញុំកណានេះមុខខ្មោចហើយតប៉ុនខ្មោចបានគេឲ្យទៅហើយបើប៉ុនបច្ច័យ4នេះទៅចៅអធិការអីហ្នឹងឆ្នាំកៅជាងអឺទៅទៅដល់ខ្មោចហ្នឹងហើយដល់អញ្ចឹងទៅមើលនិយាយរឿងលោកយើងមួយម៉ាត់ទៀតលោកកាលនៅនេនខូចទេញោមអឺទៅបិណ្ឌបាតដូចថាដើរតាំងពីវត្តមឿងចាដល់ផ្សារអង្គការដើរព្រះអង្គហើយភិក្ខុគេជិះអទេសេះហើយដល់លោកនេនដើរហើយដល់ដើរដល់ផ្សារអង្គការដី6 7គីឡូព្រះអង្គពីវត្តមឿងចាដល់ផ្សារអង្គការខ្ញុំណាចាំនៅឃើញអាជីវិតខ្លួនឯងហើយអាខ្លួនយើងវាបួសទូចឹងណាបួសតាំងពី3 10ហើយក៏ប៉ិនបាតហើយដើរទៅតេះតាស់តេះតាស់អាទៅអត់អីទេអាមកវិញ បាតមួយហើយផ្លែអាលឹក3ទៀតគេដាក់ឲ្យហើយដល់ដើរដី6 7គីឡូវាវេទនាហើយដល់មកដល់វត្តចាំសម្គាល់មើលយាយជីនៅវត្តហ្នឹងគឺឲ្យតាមហូបឆ្ងាញ់ឆ្ងាញ់ដូចថាយើងនៅនេនចឹងយើងចូលចិត្តអាជៀនឆាសាច់សាច់ចឹងណាហើយដល់ពេលហើយអារបស់ឆ្ងាញ់សាច់សាច់ចឹងចឹងគឺយាយជីហ្នឹងគាត់យកទៅដាក់តែចៅអធិការឲ្យគ្រូសោតដែលយើងលោកនេនហ្នឹងបានតែឆាអនោកហើយឆាផលិតទេហើយចេះសម្លឹងមើលចឹងលោកគ្រូកណាជាស្រ័យចេះសម្លឹងមើលកាលនៅនេនណាហើយដល់ចឹងកើតគំនិតមួយទៀតអើឥឡូវបើយើងអ្នកខំដើរដូចថាអត់ទាន់ដឹងបុណ្យដឹងបាបអីទេព្រះអង្គឲ្យកុំធ្វើដូចកណាអត់ទាន់ដឹងបុណ្យបាបអីទេនៅនេននោះហើយដល់ពេលអញ្ចឹងកើតកំណត់មួយទៀតពេលតបិនបាតហើយមកវិញកាន់ស្រាក់ហ្នឹងដូចថាគេមិនចងអាអាអាសាច់គោជៀនត្រីជៀនឬក៏ពងទាជៀននៅស្បោងក្រៅហ្នឹងស៊ីអស់ឆាន់អស់ឆាន់ឲ្យបានមុនឆាន់អស់ដល់ឆាន់ទៅគេអត់ដឹងថ្ងៃក្រោយលូកតាំងអាសាច់ក្នុងស្រាក់ហ្នឹងទៀតហើយអាផ្លែលហុងដូចគ្នាលោកនេនអ្នកដាំអ្នកស្រោចទឹកដល់ពេលផ្លែទុំចៅអធិការបេះឲ្យតាមេឃុំបេះឲ្យតាចវាយស្រុកអីមកលេងដល់អញ្ចឹងយប់ឡើងលួចបេះដាក់គូតបលាំងប្រាស់ទាំងអស់អាដូងដូចគ្នាអត់ឲ្យបេះឆានទេដល់អញ្ចឹងឡើងតអាសពុតងូតយើងហ្នឹងតឲ្យវែងទៅឲ្យចងថ្នាក់ទៅឲ្យមួលតម្លាក់តាមសពុតងូតហ្នឹងអូចុះមកក្រោមមកលោកអត់លឺទេប៉ុន្តែដល់អត់លឺវាពេលយើងកាប់ទៅវាមិនសល់សបកដល់សល់សបកលោកដឹងថាលោកលួចឆាន់ដែរអញ្ចឹងមកត្រូវផ្ដៅទាំងអស់បើថា100អង្គត្រូវតែ100អង្គយើងឆាន់3អង្គក៏ត្រូវ100អង្គនោះដែរហើយដល់អញ្ចឹងកុំឲ្យប្របាកឃើញអាដានកាប់ហ្នឹងវាអត់លឺប៉ុន្តែវានៅសល់សបកដល់អញ្ចឹងកាប់អាកំពង់អាស័យដឹកម៉ៃព្រះអង្គស្គាល់អាស័យដឹកម៉ៃទេអាប៉ិនមេដៃមេជើងហ្នឹងកាប់វាកំពង់ស្រួយស្រួយមកក្បាត់មកក្បាត់ហើយឡើងទៅបុកលើហ្នឹងមកបុកបើតបុកបើតហើយដល់មួយអាទិត្យអីវាជ្រុះមក5 6 5 6លោកដើរតែជេចោលតែកាលោកគ្រូកណាដើរតែជេចុះអាសត្វកដុលហ្នឹងគូកាប់អីកាប់យ៉ាងហ្នឹងវិញហ្នឹងមានកដុលដែរសត្វអានេនហ្នឹងអស់អឺនៅនេនមិនដឹងស្អីខ្លះណចឹងជីវិតយើងអ្នកបួសនេះសិតតកូនអ្នកក្រលំបាកមិនមានអីទេចឹងយើងគ្មានអ្វីក្រៅអំពីចំណេះដឹងនឹងទេព្រះអង្គឲ្យប្រឹងហើយជាពិសេសយកចិត្តទុកដាក់ជាមួយប្រគ្រូចាតិកាគណៈគ្រប់គ្រងប្រសង់ណយើងស្ដាប់អាវាតដោយល្អប៉ុន្តែប្រសង់យើងមិនពិបាកក្នុងការក្នុងរឿងហ្នឹងទេមិនពិបាកក្នុងការគ្រប់គ្រងប៉ុន្តែប្រសង់ច្រើនតែមានផលលំបាកប្រគ្រូចាតិកាព្រះមេគុណគ្រប់គ្រងមួយខេត្តអីនេះលោកមានទុកលំបាកមិនស្រួលបតីទេណារឿងចេះណារឿងចុះគ្រប់ចប់បែបយ៉ាងទាំងអស់ចឹងដើម្បីឲ្យសាសនាយើងរីកចម្រើនគឺតម្លៃខ្លួនយើងព្រះអង្គនិងយើងរក្សាតម្លៃខ្លួនយើងឲ្យបានឧត្តមភេទនេះបុរាណលោកពោលថាហាក់បីដូចជាស្ត្រីចូលមលុបឬហាក់បីដូចជាសម្ពុតក្នុងថ្នត់មានន័យថាអិរិយាបថទាំង4របស់យើងនេះគឺថ្លៃថ្នូរហ្មងសំបីតាអង្គុយលើម៉ូតូគង់លើម៉ូតូក៏អត់អាចច្រកគៀវបានដែរប្រសង់ពីមុនតាឡើងពុកគឺចំហៀងហើយឥឡូវនេះយើងខ្លះឡើងពុកលេងច្រកគៀវដូចប្រសក់ធម្មតាដែរចឹងវាអាក្រក់មើលវាមិនសូវល្អមើលចឹងណគឺអិរិយាបថរបស់យើងនឹងគឺថ្លៃថ្នូរទាំងចិត្តគំនិតទាំងក្នុងទាំងក្រៅហ្នឹងដល់ប្រសក់គេឃើញមកគឺគេលះទាំងអស់ហើយប្រសក់នេះព្រះអង្គហើយគេជ្រះថ្លានឹងយើងណាស់នឹងជ្រះថ្លាណាស់ពេលខ្លះតាត្រីមកដុំអត់ឲ្យកូនគេហូបទេយំទេហ្នឹងយំទេយំរហូតដល់អាម៉ាញថាយំញឹកពេកឯងក៏បញ្ញាប់ស៊ីមិនចាំលោកស៊ីហើយចាំឯងស៊ីតាមក្រោយហ្នឹងដល់យំពេកយើងស្ដាប់ពាក្យហ្នឹងលេងសើចប៉ុន្តែយើងយកមកគិតថាតម្លៃនៃការលះបង់របស់បរិស័ទដោយការគោរពការប្រតិបត្តិអញ្ចឹងយើងណគ្មានអ្វីសងគុណគាត់ក្រៅអំពីប្រឹងប្រតិបត្តិធម៌វិន័យបានល្អយើងរៀនសូត្រចេះដឹងហើយយើងកុំអាលសឹកកន្លែងហ្នឹងមួយកណាចង់និយាយដែរជួនកាលព្រះអង្គខ្លះខំរៀនបានអនុបណ្ឌិតបានបណ្ឌិតបានបរិញ្ញាបត្រចប់ចេះដឹងហើយអត់ទាន់បានយកអាចំណេះហ្នឹងមកជួយសាសនាវិញទេហើយក៏អត់ទាន់បានយកចំណេះហ្នឹងមកផ្សព្វផ្សាយដល់បរិស័ទដែររៀនសូត្រចេះដឹងទៅស្រាប់តែសឹកការប្រពន្ធបាត់ដល់អញ្ចឹងទៅគិតតែជាមួយប្រពន្ធនៃកូនមែនហើយដល់ពេលអញ្ចឹងសាសនាយើងគឺអត់រីចម្រើនលឿនអាកតំណឹងមួយដែរពេលណាយើងរៀនសូត្រចេះដឹងយើងកុំអាលសឹកមកវត្តស្រុកកំណើតយើងវិញមកបដោះបដាលប្រសង់ដែលគ្នានៅស្រុកកំណើតមកបដោះបដាលយាយតាយើងឲ្យបានយ៉ាងតិចក៏3 4 5ឆ្នាំទៅចាំយើងគិតគូរពីអនាគតយើងបន្តទៅមុខទៀតអាហ្នឹងដូចយើងចូលរួមចំណែកជួយសាសនាយើងចឹងកន្លែងហ្នឹងមួយដែរដែលយើងគួរពិចារណាអញ្ចឹងវាច្រើនណាស់រឿងដែលយើងត្រូវនិយាយហើយណអីហើយណវិទ្យាល័យហើយទទួលបានសិស្សរហូតដល់560អង្គទៀតមិនធម្មតាទេញោមចង់ច្រើនជាងសាលានៅភ្នំពេញទៀតណាហ្នឹងហើយសរសើរព្រះគ្រូមេគុណ ព្រះមហាវិមលធម្មព្រះគ្រូចាតិកាព្រះគ្រូសូត្រស្ដាំស្វែងគណៈគ្រប់គ្រងសាលាអាចត្រត្រង់ទៅបានហ្នឹងអឺមិនងាយទេវិស័យពុទ្ធិកៈយើងនេះថ្ងៃនេះនិយាយរឿងវិស័យពុទ្ធកៈនឹងបន្តិចទៅហើយចាំនិយាយធម៌អប់រំចិត្តតិចទៅចប់បើចុងក្រោយព្រោះគោលដៅសំខាន់របស់យើងថ្ងៃនេះគឺយើងនិយាយរឿងវិស័យពុទ្ធិកសិក្សារបស់យើងអឺដោយព្រះអង្គគ្រូព្រះមេគុណព្រះអង្គមានព្រះអង្គការប្រសង្ឃកដកាខាងដើមញាតិញោមប្រុសស្រីទាំងអស់បានស្ដាប់ដូចស្ដាប់អត់បានទេញាតិញោមងល់ងល់មកនិយាយអាអត់កាន់នឹងដូចមានអារម្មណ៍ថាដូចមើលមើលមើលព្រះអង្គមើលយកអាកាន់មើលបើធ្លាប់អាកាន់ណាអំផ1 2 3អំផអូអត់កើតទេនេះណាអឺណព្រះអង្គគ្រូលោកមានព្រះអង្គការខាងដើមអាហ្នឹងដូចថាយើងធ្លាប់កាន់ទៅឧបមាដូចធ្វើប៉ុនធ្លាប់ដាក់មេក្រូដល់ដាក់មេក្រូដូចមិនហ្នឹងឬក៏ហូបនំបញ្ចុកធ្លាប់តែមានបបោយផលិតដល់ពេលអត់ផលិតដូចខ្វះអីចឹងណាញោមហ្នឹងហើយអឺដល់ចឹងទៅជួនកាលនិយាយទៅចេះភ្លេចខ្លួនអោនមាត់ទៅវាលឺខ្លាំងទៅហើយមកវាផុតសំឡេងទៅហ្នឹងហើយប៉ុន្តែអត់អីទេរៀនបត់បែនតាមពិតទៅពេលប្រជុំពេលអីក៏និយាយចឹងដែរប៉ុន្តែมันมันมันអត្ថាធិប្បាយដូចយើងទេសនាទេយើងទេសនាយើងធ្លាប់រាល់ថ្ងៃទៅញាតិញោមព្រះអង្គគ្រូព្រះមេគុណលោកមានព្រះអង្គការខាងដើមបាញ់មិញយើងគួរចាប់អារម្មណ៍ញាតិញោមប្រទេសជាតិយើងតាំងពីសម័យបុរាណកាលមកញាតិញោមសិក្សាពីប្រវត្តិហ្នឹងហើយគឺប្រទេសជាតិយើងរីកចម្រើនវិស័យអក្សរសាស្ត្រភាសាអរិយធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់គឺចេញពីវត្តអារាមទាំងអស់ហើយអ្នកដែលស្នេហាជាតិអ្នកដែលតស៊ូអ្នកដែលទាមទារឯករាជ្យពីបារាំងដោយអាចារ្យហែមជាវអាចារ្យស្វាអីអាចារ្យពោកបោអីហ្នឹងហើយសម័យដូនតាយើងពីដើមមកអក្សរសាស្ត្រភាសាទំនៀមទម្លាប់ប្រពៃណីគឺចេញពីអ្នកប្រាជ្ញគឺអ្នកបួសទាំងអស់សម្ដេចជួនណាតហួតតាតអ៊ុំស៊ូហែមជាវម៉ែនសុកមឹងសេះប៉ុនសំភាជប៉ាងខាត់អុចរស់សេងនាងកំតោកៅស៊ីមឈឹមសុំយូអ៊ុនគឺសិតតែអ្នកបួសអ្នកមានចំណេះចេះដឹងសម័យដើមអញ្ចឹងមានន័យថាចំណេះចេះដឹងគឺចេញពីវត្តអារាមអញ្ចឹងបានជាទោះបីជាសម័យទំនើបនេះក៏ប្រមុខថ្នាក់ដឹកនាំទាំងកុហកទាំងបព្វជិតនឹងបានផ្សារភ្ជាប់ថាវិស័យពុទ្ធសាសនានិងអាណាចក្រនឹងទាំងពុទ្ធចក្រនិងអាណាចក្រត្រូវដើរទន្ទឹមគ្នាដោយព្រះអង្គគ្រូលោកមានព្រះអង្គការខាងដើមបើទោះបីជាវាមិនបានដូចសម័យពីដើមក៏សូមឲ្យវិស័យពុទ្ធកៈនឹងវាដើរទន្ទឹមនឹងអាណាចក្រផងប៉ុន្តែញាតិញោមឃើញជាក់ស្ដែងសម័យនេះដោយមិនអាចដើរទន្ទឹមគ្នាបានទេដោយព្រះអង្គគ្រូលោកមានព្រះអង្គការខាងដើមវិស័យពុទ្ធកៈរាល់ថ្ងៃនេះគឺដើរយឺតណាស់ណាហើយយឺតមកពីអីញោមដឹងយឺតមកពីអីហ៎ហ៎យឺតមកពីអីមកពីគណៈគ្រប់គ្រងមកពីរចនាសម្ព័ន្ធមកពីសិស្សឬមកពីគ្រូឬមកពីអីញោមអាមាឧទាហរណ៍ថាផ្ទះមួយដែលអាចសាងសង់ស្អាតមានហេដ្ឋារចនាសម្ព័ន្ធមានរបៀបរបបនឹងទៅបានដោយសារផ្ទះហ្នឹងតើម្ចាស់ផ្ទះហ្នឹងមានអីបានអាចរៀបចំផ្ទះហ្នឹងបានស្អាតហ៎នៅលើជាងប៉ុន្តែបើមានជាងប៉និតហើយប៉ុន្តែបើអត់លុយឲ្យជាងធ្វើស្អាតទេបងមានតែកំណិតមកជាងនឹងវាកំណិតបកែវិស្វករពីឋានណាក៏ដោយប៉ុន្តែបើម្ចាស់ផ្ទះនឹងអត់មានឧបករណ៍អត់មានលុយកាក់សម្រាប់ជំរុញឲ្យជាងនឹងសាងសង់ធ្វើទេគឺអត់ចេញជារូបរាងផ្ទះហើយបើធ្វើផ្ទះកើតហ្នឹងបើលុយហ្នឹងវាខ្សត់ខ្សោយក៏ទោះបីវិស្វករមកបកែអាម៉េចក៏ផ្ទះហ្នឹងវាអត់ស្អាតដែរអញ្ចឹងសរុបដោយខ្លីលោកក្រាន់បញ្ជាក់មួយម៉ាត់ថាដើរយឺតគឺមកពីលុយហ្នឹងមកហេតុអីបានថាមកពីលុយមកនិយាយវាមិនមែនមកពីកតាលុយតែមួយមុខទេតិចទៀតមកនិយាយចូលទៅទៅធ្វើម៉េចដើម្បីឲ្យវិស័យពុទ្ធកៈយើងអាចដើរទន្ទឹមទៅនឹងវិស័យអាណាចក្រប៉ុន្តែអាលុយហ្នឹងវាជាកតាចម្បងពីព្រោះគ្រូបង្រៀនទាំងអស់គ្រូលោកតិចទេវិស័យពុទ្ធកៈឥឡូវនេះភាគច្រើនសិតតែគ្រូប្រសក់ហើយគ្រូប្រសក់ហ្នឹងសិតគាត់ធ្លាប់បួសរៀនប៉ុន្តែគាត់សឹកទៅមានប្រពន្ធមានកូនអញ្ចឹងគាត់មកបង្រៀនយើងគ្រប់ព្រះអង្គហ្នឹងគឺត្រូវការចិញ្ចឹមប្រពន្ធកូនគាត់ដែរអញ្ចឹងប្រាក់ខែដល់តែគ្រូមិនគ្រប់ហ្នឹងហើយថ្នាក់ដឹកនាំគ្រប់គ្រងតាំងពីនាយកនាយករងតាំងពីប្រធានរដ្ឋបាលអនុប្រធានរដ្ឋបាលតាំងពីអីគ្រប់សពហ្នឹងក៏វាទៅតាមនឹងទាំងអស់ដល់ពេលវាខ្សត់ខ្សោយបាទអញ្ចឹងហើយបានជាសំបីតែគ្រូខាងអាណាចក្រទោះបីមានប្រាក់ខែប៉ុណ្ណឹងក៏នៅតែបង្រៀនកូនយើងអត់ឲ្យត្រង់ដែរណាញោម គ្រូខាងអាណាចក្រប្រាក់ខែ1លានជាងហើយហ្នឹងនៅតែបង្រៀនកូនយើងមិនសូវត្រង់ដែរបង្រៀនក្នុងសភៅតែ30%ទេទុក70%លួចបង្រៀនគួរយកលុយកៅទៀតញោមគិតមើលហ្នឹងហើយចុះតម្រាំដល់វិស័យពុទ្ធកៈយើងណប្រាក់ខែមិនដូចវិស័យអាណាចក្រមកជឿញោមមកធ្លាប់ណឆ្នាំ9ជាងគ្រូបង្រៀនបាលីអាត្មាគាត់បង្រៀនមកបង្រៀនអាត្មាគឺគាត់អត់មានប្រាក់ខែទេបង្រៀនអាត្មាគ្រប់អង្គនោះគឺអត់មានប្រាក់ខែទេដល់ពេលភ្ជុំបិណ្ឌចូលឆ្នាំអញ្ចឹងបានអាចារ្យនិងបច្ចៅអធិការហ្នឹងយកលុយវត្តពីចូលឆ្នាំជុំបិណ្ឌហ្នឹងឲ្យគាត់ម្នាក់5លាន6លានអញ្ចឹងទៅមានអង្គមានរបស់របរជូនគាត់អញ្ចឹងទៅក្នុងមួយឆ្នាំហ្នឹងគឺចាំដល់ពេលចូលឆ្នាំជុំបិណ្ឌបានមានរបស់ឲ្យទៅគាត់អញ្ចឹងមានន័យថាវាអត់ងាយទៅមុខរួចទេព្រោះមនុស្សរស់នឹងបាយបាទហើយដល់គាត់មកបង្រៀនយើងបើអាខួរក្បាលរបស់គាត់ខ្វល់ជាមួយបាយហ្នឹងក៏វាអត់ល្អដែរបង្រៀនក៏អត់ល្អដែរហ្នឹងហើយដូចខ្ញុំកណាអាត្មាធ្លាប់បញ្ជាក់រឿងអ្នកគ្រូម្នាក់គាត់ដូចថាជីវភាពខ្សត់ខ្សោយណាជាពតនាគារណាប្តីដើរផឹកដើរស៊ីនឹងអំពុលទុកព្រឹកល្ងាចណាកូនឈឺណាប្រាក់ខែវាតិចបងធនាគារផងអីផងដល់ពេលគាត់មកបង្រៀនដូចថាអារម្មណ៍វាអត់នៅមួយការបង្រៀនណាញោមអញ្ចឹងគាត់បង្រៀនគណិតវិទ្យា15ចែកឲ្យ3ស្មើ41បាទដូចថាខួរក្បាលហ្នឹងវានៅតែធនាគារនៅតែរឿងប្តីនៅតែរឿងកូនណាអញ្ចឹងអាគ្រូមកបង្រៀនហ្នឹងក៏បង្រៀនសិស្សវាអត់ល្អទៀតបាទនេះកុំថាឡើយដល់យើងទៅដឹកនាំសាលាមួយទាំងមូលឲ្យដើរទៅមានភាពជឿនលឿនដូចសាលាខាងអាណាចក្រមិនបាន15ចែក3ស្មើ41ញោមចែកចេញដែរអត់ចេញទេអ្នកគ្រូគាត់ចែកចេញ15ចែកនឹង3ស្មើ41 3 4ដង12 12សង15មិនសល់3 3ម្ដង3 3សង3មិន0អញ្ចឹងអញ្ចឹងមិន41ហ្នឹងហើយដល់ពេលស្អែកឡើងចៃដន្យអីអាកូននោះវាយកសភៅទៅដល់ផ្ទះអាម៉ែអូននេះអត់ដែលឆែកសភៅកូនទេប៉ុន្តែដល់ថ្ងៃហ្នឹងណស្រាប់តែឆែកសភៅកូនឃើញ15ចែក3ស្មើ41ខំតើងហ្មងចាអាគ្រូណាបង្រៀនកូនឯងអញ្ចឹងមើលមើលមើលមកប្រាប់ម៉ែទីមើលដើរប្រាប់មកភូមិហ្នឹងកូនណារៀននៅគ្រូហ្នឹងគេប្តឹងគ្រូហ្នឹងទាំងអស់បលឹមឡើងនាំគ្នាទៅប្តឹងយកពេញសាលាហើយដល់យកមើលសភៅកូនទាំងអស់សិតតែ41ទាំងអស់ហើយដល់អញ្ចឹងទៅគេហៅអ្នកគ្រូមកថាអត់អីទេឥឡូវណអាណាព្យាបាលទាំងអស់អង្គុយសិនហើយចាំខ្ញុំទៅសួរអ្នកគ្រូមើលមិនបានទៅចេញអញ្ចឹងចឹងសួរទៅអ្នកគ្រូមើលសភៅឃើញ41មែនអូអញខុសហើយម្សិលមិញឆ្លោះគ្នាមួយប្តីហ្នឹងណាអារម្មណ៍ណាធនាគារដល់ថ្ងៃផងអាណាប្តីផងអីផងចឹងណគាត់គិតឃើញវិធីមួយភ្លាមញោមឃើញអ្នកមានចំណេះដឹងទោះបីមានទុកមានបញ្ហាអីកើតឡើងមកដល់ខ្លួនគឺចំណេះវិជ្ជាហ្នឹងគឺអាចដោះស្រាយបញ្ហាបានគ្រប់កលៈទេសៈទាំងអស់គ្មានអ្វីដែលប្រសើរស្មើដោយចំណេះវិជ្ជាហ្នឹងទេព្រះអង្គហ្នឹងហើយដោយព្រះអង្គគ្រូព្រះមេគុណលោកមានព្រះអង្គការខាងដើមប្រសង់យើងអ្នកបួសពីដើមមានតម្លៃណាស់មានតម្លៃណាស់ព្រះអង្គនឹងខ្ញុំកណាកើតមិនតាន់ប៉ិនញោមប្រុសខ្ញុំកណាចៅអធិការដែរពូជកណានេះពូជអ្នកបួសទាំងអស់តាក៏បួសឪក៏បួសបងក៏បួសកណាក៏បួសបិណ្ឌបើកណាថ្ងៃអនាគតមានកូនកូនបួសទៀតហ្នឹងហើយប៉ិនបែបដូចអត់មានទេបងហ្នឹងហើយព្រោះមិនបាច់សង្ឃឹមទេបើដូចអត់ដែរនឹកសោះតាំងពី2ដល់គីឡូ40ហើយហ្នឹងហើយអឺវាចិត្តហួសហើយញោមតែ10ឆ្នាំទៀតហួសអឺអ្នកបួសជំនាន់ដើមចាប់ពីគ្រូសោតឡើងទៅកូនចវាយស្រុកអីគេលើកឲ្យមកបងមិនបាច់តែស្ដីតែដឹងឯងគេកវ៉ែលយើងវិញណាមានតម្លៃណាបន្តិចទៀតកណានិយាយរឿងតម្លៃប្រសង់ឥឡូវយើងនិយាយរឿងនេះចប់កុំឲ្យនៅម៉ាយដល់ឡាអ្នកមានចំណេះគាត់គិតឃើញភ្លាមគិតឃើញវិធីដោះស្រាយភ្លាមគាត់ថាអត់អីគ្រូយកឥឡូវហៅអាណាព្យាបាលទៅជុំគ្នាមកបន្ទប់ឯងចាំខ្ញុំដោះស្រាយកំហុសនឹងមកពីខ្ញុំអីទេចាំខ្ញុំជួយដោះស្រាយអាណាព្យាបាលទាំងអស់ចូលទៅដល់ក្នុងបន្ទប់ម៉ែឪកូនសិស្សទាំងអស់នឹងលើកងើបឈរជ្រងច្រាងទាំងអស់គ្នាហើយចង្អុលមុខគ្រូហ្នឹងណាហើយអ្នកគ្រូឯងនាំទៅទៅបង្រៀនកូនខ្ញុំអាម៉េច15ចែក3ស្មើ41នេះហើយបង្រៀនរបៀបម៉េចហើយយកប្រាក់ខែគេរបៀបម៉េចបង្រៀនកូនគេរបៀបម៉េចគេស្រីម្នាក់ម៉ាត់អ្នកម៉ាត់គាត់នេះនៅញឹមអាញឹមព្រោះដឹងតែខ្លួនឯងខុសចឹងអាញឹមថាងឥឡូវណអ្នកទាំងអស់គ្នាអង្គុយសិនអង្គុយឲ្យស្រួលចាំខ្ញុំប្រាប់តាមពិតខ្ញុំមិនមែនមិនចេះទេ15ចែក3នេះសំបីតាកូនក្មេងក៏វាចេះដែរ ប៉ិនអស់លោកអ្នកមានគិតឃើញទេថាហេតុអីបានខ្ញុំដាក់15ចែក3ស្មើ41ព្រោះខ្ញុំចង់សាកចិត្តមើលអាណាព្យាបាលគ្រប់គ្នាថាតើមានអាណាព្យាបាលណាខ្លះដែលដែលតាមដានសភៅសិក្សាកូនខ្លះខ្ញុំគ្រាន់តែចង់ដឹងមើលបានខ្ញុំដាក់ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំសូមសរសើរអ្នកទាំងអស់គ្នាហើយដែលបានតាមដានការសិក្សាកូនទាំងអស់គ្នាផ្ទះដៃហ្មងយកផ្ទះដៃគ្រប់គ្នាពេញសាលាមកអាហ្មងមកជេរគ្រូទៅផ្ទះដៃឲ្យគ្រូវិញហ្នឹងហើយអាឯងនេះច្រឡំផ្ទះមេគ្រូធ្លាក់ឡើយឥឡូវអឺវាទៅផ្ទះដៃវិញញោមទៅជាអបអសាទរទៅគិតទៅនឹងបើអ្នកគ្រូមិនសាកចឹងទេខ្ញុំគ្រប់គ្នានឹងធ្វេសប្រហែសមែនអាឡ័យទៅរវល់រឿងរស៊ីចិញ្ចឹមជីវិតអត់មានពេលបានតាមដានសភៅកូនសោះអ្នកគ្រូដាក់នឹងត្រូវហើយដើម្បីឲ្យម៉ែឪនឹងគិតគូរពីរឿងតាមដានការសិក្សារបស់កូនផងហ្នឹងហើយណែអ្នកមានបញ្ញាគឺគិតឃើញភ្លាមឥឡូវអ្វីដែលអាត្មាចង់លើករឿងហ្នឹងបង្វែរមករឿងយើងចង់និយាយគ្នាវិញថាកាលណាខ្វះអានឹងហើយណាគឺខ្វះធនធានហើយអ្វីគ្រប់យ៉ាងគឺដំណើរការទៅមិនល្អទេបាទមិនល្អទេកុំថាឡើយដល់ការគ្រប់គ្រងមួយទាំងមូលសំបីតែការបង្រៀនរបស់គាត់ហ្នឹងក៏មានភាពធ្វេសប្រហែសដែរអញ្ចឹងដើម្បីឲ្យដើរទន្ទឹមគ្នាបើកញ្ចប់ថវិការួមដែលតម្លាក់ពីរដ្ឋមកខ្វះវាតតែយើងគ្រប់គ្នានឹងចូលរួមចំណែកហ្នឹងឥឡូវបើថាសាលាខ្វះទូយើងចូលរួមគ្នាទិញទូដាក់សាលាសាលាខ្វះស្អីឥឡូវតែខ្វះសភៅខ្វះក្បួនច្បាប់សម្រាប់ប្រសង់លោកសិក្សាស្រាវជ្រាវយើងរួមគ្នាទិញក្បួនច្បាប់សម្រាប់លោកសិក្សាស្រាវជ្រាវយកមកដាក់សាលាឲ្យតែញាតិញោមមានឆន្ទៈមនសិការរួមគ្នានឹងគ្រប់ពេលគ្រប់វេលាអញ្ចឹងម្លេះសំវិស័យពុទ្ធកៈយើងទៅមុខហើយហើយអានឹងផ្នែកខាងញាតិញោមប៉ិនពេលខ្លះមិនមែននៅញាតិញោមទាំងអស់ទេលោកកូនលោកប្អូនគ្រប់ព្រះអង្គណពេលខ្លះកណាគិតថាមកពីយើងគ្រប់ព្រះអង្គនឹងខ្លះដែរបន្តិចទេមិនទាំងអស់ទេប្រសង់មួយចំនួនខ្ញុំកណាធ្លាប់នៅសារាមរិតក្តីហើយរាល់ថ្ងៃបង្រៀននៅសីហមុនីរាជាក្តីគឺខ្ញុំកណាឃើញជាក់ស្ដែងជាពិសេសនៅសារាមរិតហ្នឹងគឺថាលោកតែប្រឡងបឋមភូមិហើយចូលដល់ទុតិយភូមិហ្នឹងគឺរៀនបានតែមួយឆ្នាំអីលោកទៅរៀនស្វ័យរិនជាមួយប្រសក់មិនដឹងអាម៉េចបានចូលចិត្តស្រឡាញ់ខាងប្រសក់ហ្នឹងយើងអត់រៀនឲ្យតម្លៃខ្លួនយើងលោកប្អូនយើងអត់ស្គាល់តម្លៃខ្លួនយើងយើងអត់ដឹងថាពីដើមមកគឺចំណេះវិជ្ជាប្រសក់ទទួលយកពីប្រសង់ទាំងអស់ប្រសក់ទទួលយកពីប្រសង់ទាំងអស់អញ្ចឹងហើយបានញាតិញោមមានឆ្ងល់ថាហេតុអីបានសម័យទំនើបហើយនៅតែសាលារៀនគេអត់ដែលធ្វើឆ្ងាយពីវត្តទេបើមិនធ្វើក្នុងវត្តក៏ធ្វើក្នុងក្បែរលបងវត្តដែរញាតិញោមមានឆ្ងល់ទេដោយសារតែចំណេះចេះដឹងពីមុនគឺចេញពីវត្តអារាមទាំងអស់ហើយដល់ប្រសង់យើងទៅជាអត់ឲ្យតម្លៃគ្នាយើងអត់ឲ្យតម្លៃវិស័យពុទ្ធកៈទៅជាចង់រៀនទៅវិស័យខាងអាណាចក្រហើយសកលអញ្ចឹងដែរខ្ញុំកណាបង្រៀន3ថ្នាក់ទាំងទស្សនវិជ្ជាទាំងច្បាប់ហ្នឹងគឺប្រសង់យើង3ថ្នាក់ហ្នឹងគឺមានប្រសង់តែមួយអង្គទេក្រៅពីហ្នឹងគឺក្មេងទាំងអស់មករៀនកណាអញ្ចឹងមានន័យថាមិនមែនពេលខ្លះមិនមែនមកពីថវិកាមិនមែនមកពីពុទ្ធបរិស័ទគាត់អត់រួបរួមគ្នាទេគឺមកពីខ្លួនយើងដែរដូចខ្ញុំកណាបង្រៀននេះខ្ញុំកណាអត់យកប្រាក់ខែទេជួយសម្ដេចសម្ដេចភិសេរីគឺជួយលោកតែម្ដងជួយសាលាតែម្ដងអត់យកប្រាក់ខែទេអញ្ចឹងពេលខ្លះគឺអត់មានមកពីប្រាក់ខែទេគឺមកពីយើងខ្លួនយើងទាំងអស់គ្នាហើយព្រះអង្គហើយត្រូវខំប្រឹងសិក្សាទាំងអស់ព្រះអង្គខ្ញុំកណាមិនចេះជាងព្រះអង្គទេពេលខ្លះល្ងងជាងព្រះអង្គទៀតប៉ុន្តែខ្ញុំកណាយកចំណេះដឹងតិចតួចដែលខ្ញុំកណាធ្លាប់ដើរមុនព្រះអង្គខ្លះក្រោយព្រះអង្គខ្លះនឹងមានព្រះអង្គខ្លះអាចដើរមុនខ្ញុំកណាអញ្ចឹងខ្ញុំកណាគ្រាន់តែផ្ដាំថាយើងអ្នកបួសបើចង់ឲ្យកាន់តែមានតម្លៃគឺគ្មានអីជាងការគោរពប្រតិបត្តិធម៌វិន័យហើយនឹងប្រឹងសិក្សារៀនសូត្រនឹងឯងព្រះអង្គកណាស្គាល់ខ្លួនយើងស្គាល់ខ្លួនយើងហើយប្រសង់យើងកាលណាបួសហើយអត់រៀនគឺអត់បានយូរទេញោមបួសអត់បានយូរទេមកឃើញប្រសង់នៅតាមខេត្តបួសបានតែ3វស្សាសឹក4វស្សាសឹកយូរអស់ហើយ7វស្សាសឹកអស់ដោយសារអីដោយសារលោកអត់បានជាប់ចិត្តជាមួយការរៀនសូត្រហើយបើដូចព្រះអង្គគ្រប់ព្រះអង្គជាសមណសិស្សមិនងាយទេខ្ញុំណាថាមិនងាយទេហ្នឹងអង្គខ្លះ20ឆ្នាំជាង10ឆ្នាំ30ឆ្នាំក៏មានដែររហូតដល់នៅជាបច្ចៅអធិការថ្ងៃអនាគតទៅជាព្រះមេគុណដោយព្រះអង្គគ្រូព្រះមេគុណថ្ងៃហ្នឹងទៅជាបល័តគុណទៅជាវិន័យធរគុណហ្នឹងហើយបើមកវិញទៅជាចវាយខេត្តទៅជាចវាយស្រុកហ្នឹងអនាគតមើលមិនឃើញទេឲ្យតែព្រះអង្គប្រឹងកណាព្រះអង្គប្រឹងហើយយើងអ្នកបួសនេះបើកាលណាមានចំណេះចេះដឹងខាងរដ្ឋក៏គេត្រូវការខ្លាំងបងត្រូវការខ្លាំងណាស់ខាងក្រុមហ៊ុនឯកជននយោជកបុគ្គលិករដ្ឋឯកជនស្ថាប័នតូចធំនានាគេត្រូវការអ្នកបួសនឹងខ្លាំងជាងមនុស្សធម្មតា ពីព្រោះអីពីព្រោះក្រិតក្រមនិងវិន័យសីលធម៌ការធ្វើការនឹងគឺប្រកបវិជ្ជាជាងមនុស្សធម្មតាមិនសូវលេះលោះច្រើនអញ្ចឹងព្រះអង្គតម្លៃនៃការសិក្សានឹងគឺមានតម្លៃណាស់ហើយយើងរៀនស្រឡាញ់វិស័យពុទ្ធកៈយើងរៀនឲ្យចប់នឹងបាក់ដុកសាលាយើងមានតម្លៃជាងសាលាប្រសក់ខ្ញុំកណាមិនប្រទៀបខាងសាលាអាណាចក្រទេប៉ុន្តែខាងយើងមានតម្លៃជាងបើយើងរៀនឲ្យចប់ព្រះអង្គពេលព្រោះចំណេះវិជ្ជាខាងអាណាចក្រ12មុខទាំងគណិតជីវៈគីមីផែនដីរូបអីហ្នឹងគឺមានមកយើងទាំងអស់ហើយយើងលើសគេប្រមាណមុខវិជ្ជាទៀតលើសសំស្ក្រឹតលើសបាលីហ្នឹងអាលើសវិន័យលើសពុទ្ធប្រវត្តិលើសគេច្រើនមុខទៀតដែលគេអត់ចេះដូចយើងទេហើយដូចកាលកណារៀនគេមានបន្ថែមម៉ោងបារាំងឲ្យរៀនទៀតបើកណាឲ្យទៅដល់ម៉ោងបារាំងដឹងឲ្យនៅក្តារអុកក្រោយសាលាចឹងបានចេះខ្លាំងណាស់បារាំង3 6ឆ្នាំបងហ្នឹងចេះតែបងសួរ Merci Java តែប៉ុណ្្នឹងទេអឺឲ្យទៅដល់ម៉ោងបារាំងហ្នឹងខ្ជិលហ្មងយោបងហ្នឹងបើបល័យអត់អីទេបល័យវិន័យពុទ្ធវត្តអីហ្នឹងបើកែវាចំណង់ចំណូលចិត្តខុសៗគ្នាព្រះអង្គហ្នឹងហើយអឺប៉ុន្តែធ្វើម៉េចឲ្យរៀនឲ្យចប់ចុងចប់ដើមកាលណាយើងរៀនចប់វិទ្យាល័យខាងប្រសង់ហ្នឹងខ្ញុំកណាថាបើរៀនចប់ហើយយកចិត្តទុកដាក់មែនទែនគឺចំណេះចេះដឹងខ្លាំងជាងប្រសក់ធម្មតាដោយសារយើងលើសមុខវិជ្ជាគេលើសឡើង4 5មុខព្រះអង្គលើសឡើង4 5មុខចឹងណព្រះអង្គត្រូវប្រឹងហើយប្រសង់យើងដូចខ្ញុំកណាធ្លាប់និយាយលេងចឹងប្រសង់យើងកាលណាបួសអត់សឹកឈួតហ្មងហ្នឹងហើយបួសតាបួសអត់សឹកឈួតដាប់តនេះបងប្រសង់យើងតាបួសអត់សឹកឈួតហ្មងមិនបួសអត់សឹកតពាក់ខោពាក់អាវទេគឺបួសអត់សិក្សារៀនសូត្រនោះគឺឈួតមកដោយពាក្យដូនតាយើងធ្លាប់និយាយថាបើចង់សុខកុំរហ័សខឹងហើយបើចង់បានតំណែងកុំនិយាយកាត់ហើយបើចង់ស្ងាត់ឲ្យសូនឈឹងហើយបើចង់ណអឺស្អីទៀតអីវែងពាក្យណាតកណាចង់ភ្លេចទៅព្រះអង្គណាចាំហើយនេះអាពាក្យចុងក្រោយគេមានន័យបើស្រឡាញ់ជ័យវកុំស្រាប់អីបើស្រឡាញ់ជ័យវកុំស្រាប់អីកុំស្រាប់ពាក្យស្រីនៅនៃគុណខាងក្រោយគេថាបើចង់សនុកកុំរហ័សខឹងយាយយាយអឺណយាយយាយយាយមួយម៉ាត់ចុះញោមចង់បានសេចក្តីសុខទេញោមចង់សុខទេផ្លូវចិត្តយើងចង់សុខទេមើលនិយាយអាហារផ្លូវចិត្តមួយម៉ាត់ចូលហើយហើយចាំមកវិស័យពុទ្ធកៈយើងតិចទៀតចប់មកខំមកពីឆ្ងាយហ្នឹងកាលហ្នឹងយើងនិយាយគ្នាបានចិត្ត1ម៉ោងហើយទៅប៉ុន្តែលោកគ្រូមេគុណគង់ចាំហ៎ញោមអឺ20នាទីទៀតចុះញោមចង់បានសេចក្តីសុខផ្លូវចិត្តទេនិយាយអាហារផ្លូវចិត្តមួយម៉ាត់ចុះចង់ដើម្បីឲ្យបានសេចក្តីសុខផ្លូវចិត្តយើងត្រូវធ្វើម៉េចញាតិញោមធ្លាប់ទៅលេងសមុទ្រទេធ្លាប់ទៅលេងសមុទ្រទេហើយពេលយើងធေါ်អាត្មាងាយចង់និយាយឲ្យស្រួលស្ដាប់ស្រួលស្ដាប់ចង់និយាយឲ្យស្ដាប់អត់បានស្ដាប់អត់បានបាទទីហោដូចយើងទៅលេងសមុទ្រយើងឃើញទឹកសមុទ្រតិចឲ្យច្រើនញោមតិចឲ្យច្រើនច្រើនប៉ុន្តែទឹកសមុទ្រច្រើនច្រើនយ៉ាងហ្នឹងដែលមិនមានប្រទេសជឿនលឿនណាមួយដែលអាចវាស់ទំហំនៃទឹកសមុទ្រនឹងបានទេទោះបីអាមេរិកជឿនលឿនដល់ប៉ុណ្ណឹងក៏គ្មានអាមេរិកណាដែលអាចវាស់ទំហំនៃទឹកសមុទ្រថាមានចំនួនប្រមាណលីត្របានដែរគឺគ្មានប្រទេសណាមួយលើពិភពលោកអាចវាស់ទំហំទឹកសមុទ្របានទេគឺច្រើនហួសកណនាហួសវិស័យដែលមនុស្សនឹងអាចកណនាវាបានប៉ុន្តែទោះបីសមុទ្រវាច្រើនយ៉ាងហ្នឹងតែសមុទ្រវាមានតែត្អូញតែទឹកភ្លៀងដែលធ្លាក់ពីលើមេឃមកទៀតឯងញោមដែលដែលអត់ទទួលទេអត់ទេអាទឹកហូរពីភ្នំមកសមុទ្រដែលប្រកែកទេទឹកហូរពីដៃព្រែកមកសមុទ្រដែលប្រកែកទេមានន័យថាអាណាមកពីណាវាយកទាំងអស់ទោះបីវាច្រើនយ៉ាងហ្នឹងក៏ដោយបងវ៉ែមកធរយើងវិញផ្លូវចិត្តយើងបើកាលណាចង់ឲ្យបានសេចក្តីសុខញោមបើកចិត្តយើងឲ្យទលាយឲ្យធំដូចទឹកសមុទ្រចឹងកុំឲ្យចិត្តយើងវាចង្អៀតវាទូចពេកមកឧទាហរណ៍ដូចទឹកពីងហើយនឹងទឹកកែវចឹងអាពីងនេះយើងដាក់បែប10រែកអីនោះបានវាពេញដល់អាកែវនេះចាក់ដាក់តែមួយច្រូចវាពេញចាអាចិត្តមនុស្សណាដែលក្តៅកាហាយអត់សូវបានសុខហ្នឹងមកពីចិត្តហ្នឹងវាទូចពេកដល់ទូចចឹងទើសគេរហូតកាលណាបើកភ្នែកមកអត់ទើសអាណាទើសប្តីឯងមកជួនកាលអត់ទើសប្តីទើសកូនអត់ទើសកូនទើសប្តីទើសមន់ទើសឆ្កែទើសឆ្មាហើយក៏បើកភ្នែកមកគ្រាន់តែឃើញគ្រួសារគេស្រឡាញ់គ្នាក៏ទ្រឹសស្មោអាគេមានជាងក៏ទើសអាគេក្រអត់រកស៊ីស្អីក៏ទើសហ្នឹងអាចូលដល់ឡានគ្រាន់តែចេញដល់ផ្លូវជាតិគ្រាន់តែគេបើកវ៉ាទៅពីមុខនេះចុះអាបកាច់វាបញ្ញាប់ទៅងាប់ឯណាវាអាគេលឿនក៏ទើសហើយបើបញ្ញាប់បើកទៅឯងបញ្ញាប់ទៅស៊ីការគេហើយដល់ពេលអាឡានពីរដឹកដីពីរពីមុខហ្នឹងវាអត់ឲ្យវ៉ាឯងងាកតលិចវាងាកតលិចឯងងាកបបើកងាកកើតអាបញ្ញាប់ចុះអាបកាច់ហ្នឹងបើថាវាជិះយឺតចឹងវាមិនព្រមមកខាងមក ឃើញឃើញអាចិត្តហ្នឹងវាចង្អៀតពេកវាអត់ធំដល់អត់ធំអញ្ចឹងវាអត់សុខវាទើសមកចប់គ្រាន់តែគេមានជាងហ្នឹងក៏ទើសដែរចុះណែម្នាក់គេមកតសើថាអញតសើម៉ែក្អឿនណាពីមុនក្រឥឡូវមាននោះមានហ្នឹងពីមុនមកក្រចុះឥឡូវមានអីមានម៉េះស្រាប់តែគ្រាន់តែគេតសើអញ្ចឹងលេងទ្រឹសស្មោកឯងទើសគេទៀតទៅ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 សបាយចិត្តអីផ្ទះវាពីមុនមកលហេមលហាមសុំតង្កអញស៊ីហ្នឹងហើយវាមានហ្នឹងអញសង្ស័យមានមិនសូវស្រួលទេកូនកំមុំវាឲ្យតែល្ងាចលាកឡើងគូចិញ្ចើមផាត់កញ្ចក់គូបេមាត់ចេញទៅក្រៅអញសង្ស័យរកស៊ីមិនសូវស្រួលទេខ្ញុំឃើញទេអត់ការងារធ្វើយកបាបមកដាក់ខ្លួនមកដោយសារអាចិត្តហ្នឹងវាចង្អៀតពេកហើយបើចិត្តគេធំមកគេគេបើកផ្លូវចិត្តរបស់គេទលាយដូចទឹកសមុទ្រចឹងណាញោមទឹកសមុទ្រណាញោមមើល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 មកជាមេរៀនសម្រាប់ជីវិតយើងអាទឹកច្រើនប៉ុណ្ណឹងហើយប៉ុន្តែអត់ដែរចេះចង្អៀតទេទឹកមកពីណាក៏វាទទួលដែរប៉ុន្តែញោមយកមេរៀនមួយទៀតសម្រាប់ជីវិតថាសមុទ្រពេលយប់វាមិនញោមទឹកសមុទ្រពេលយប់វាមិនមែនវាអាឡគេគឺវាជោមានន័យថាវាឡើងនិយាយឲ្យងាយស្ដាប់ពេលសមុទ្រគឺឡើងមកដល់ច្រាងហើយពេលយប់ទឹកសមុទ្រណាគឺឡើងពេញមកដល់ច្រាងហើយដល់ពេលព្រលឹមឡើងវាមិនទៅវិញវានាចត្រឡប់ទៅវិញមិនចឹងវាស្រកទៅវិញនិយាយឲ្យងាយស្ដាប់ប៉ុន្តែអាពេលយប់ដែលវាឡើងមកហ្នឹងវារុញអីឡើងមកលើរុញអីឡើងមកលើរុញសម្រាមកក្រិចកក្រិចស្បោងកំប៉ុងសបកកតិចឈើកតិចអីគឺរុញចោលមកលើទាំងអស់ដល់វាត្រឡប់ទៅវិញគឺអាសម្រាមនៅលើទាំងអស់វាទៅយកតែទឹកគ្នាវាទៅទេមានន័យថាម៉េចមានន័យថាមនុស្សដែលគេមានធម៌ណាដែលចិត្តរបស់គេបើកឲ្យទលាយឲ្យបានសេចក្តីសុខគឺអ្នកណានិយាយដើមក៏គេអញឹមយកអាណាគេតសើក៏នៅតែគេអញឹមយកហ្នឹងអាអ្នកណាគេធ្វើអីបដិខៈថ្នាំងថ្នាក់ទោមនោះមកតាមរយៈផ្លូវភ្នែកតិចចំោះដាតកាយចិត្តហ្នឹងទោះបីឃើញលឺរឿងល្អក៏ដោយមិនល្អក៏ដោយអាចិត្តរបស់គេនៅតែឧបេក្ខាចិត្តស្មើស្មើឲ្យដល់ទៅពេលគេយកមកដាក់ក្នុងខ្លួនគេទទួលយកទាំងអស់ប៉ិនដល់ពេលអារឿងណាដែលមិនគប្បីដល់ចិត្តអារឿងណាដែលវាមិនចម្រើនដល់កុសលគេរុញវាចេញទាំងអស់ហ្នឹងដោយមានសតិនឹងជាទីតាំងនៅមាំហើយគេរើសយកតែរឿងល្អមកដាក់ក្នុងជីវិតរបស់គេទេសុខឯងញោមសុខឯងសុខកាលណាយើងចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយអញ្ចឹងអញ្ចឹងបានចាស់ចាស់គាត់និយាយមិនខុសតែបើចង់បានសេចក្តីសុខកុំរហ័សខឹងក្រោតបើកទ្វារផ្ទះខ្វាមកគេឈរច្រត់ចកេះលាត់ចពុតជេរយើងមកផ្ទះក៏នៅតែអញឹមដែរអញឹមបានបានសេចក្តីសុខបើអាត្មាទេសអញ្ចឹងវាអាក្មេងមួយនៅពងចាំវាថាលោកទេសយូរយូរដូចចង់បែកតាអញថាអញគិតមើលដូចមិនសូវស្រួលហ្មងទេព្រោះអាត្មានិយាយគាថាព្រះមួយនោះព្រះអង្គសម្ដែងមកកន្លែងព្រះអង្គថាអកោឆេមੰអវធិមੰអជនិមੰអាហាសមេយេចតាំងឧបនយហន្តិវេរੰទេសង្ឃសមតិអកោឆេមੰអវធិមੰអជនិមੰអាហាសមេយេចតាំងឧបនយហន្តិវេរੰទេសុបសមតិស្រាប់បានទេព្រះអង្គថាបើគេជេរយើងយើងកុំជេរគេហើយបើគេបន្ទុះសារាយយើងយើងកុំបន្ទុះសារាយគេគេបៀតបៀនយើងយើងកុំបៀតបៀនគេគេលួចយើងយើងកុំលួចគេដល់អាត្មាថាអញ្ចឹងវាថាលោកទេសយូរនោះដូចចង់ឈួតវាមិនដែរអាណាសុកសុកមកជេរឯងហើយអត់ឲ្យជេរគេវិញយ៉ាងម៉េចហើយបើគេវាយឯងមួយដៃហើយឲ្យគេវាយលេងអញ្ចឹងហ្នឹងហើយវាចង់និយាយថាវាអយុត្តិធម៌ហ្នឹងអញ្ចឹងមកចង់បញ្ជាក់ថាអីចុះឲ្យធ្វើម៉េចបើព្រះលោកសំដែងដល់អញ្ចឹងចឹងដូចអាត្មានិយាយមែនយើងចង់បានសេចក្តីសុខទីឲ្យយើងបើកទ្វារផ្ទះខ្វាមកគេឈរច្រត់ឆ្កេះជេរមុខផ្ទះហ្នឹងមកហើយយើងនេះអត់ដឹងរឿងសោះដល់អ្នកមានធម៌គេគិតថាម៉េចញោមដើម្បីឲ្យចិត្តគេសុខគេគិតថាម៉េចគេទទួលយកគេអញឹមគេថាអឺគេនឹកក្នុងចិត្តអាតក៏មិនតដែរគេដើរចូលក្នុងផ្ទះគេវិញទៅបាត់ទ្វារទៅឬក៏មិនបាច់បាត់ទ្វារដើរទៅក្រោយផ្ទះងូតទឹកសិតសក់ហើយគេគិតថាអើបើអញជាពាក់នាងឯងពីមុនមករួចគ្នាទៅនាងណាហើយបើអញអត់ជាពាក់អីទេនាងសាបព្រោះអីយកខ្លួនឯងទៅអ្នកមានធម៌គេគិតចឹងញោមសុកទេញោមសុកទេសុកចប់ត្រឹម2ម៉ាត់ហ្នឹងបើវាជេរ2ម៉ាត់គឺចប់តែ2ម៉ាត់ហ្នឹងទេតែដល់មនុស្សអត់ធម៌បើកទ្វារក្រាកគេឈរជេរឯងលាត់ពុតជេរគេដែរមកព្រឹកទល់ថ្ងៃល្ងាចញោមសាកមើលបើចប់ហើយអត់មានបានអីមកវិញសោះបាទបានតែក្តៅក្រហាយទាំងអស់គ្នាហ្នឹងអញ្ចឹងបានកុំឲ្យអត់បានអាហារផ្លូវចិត្តសោះមិញយើងចង់បានសេចក្តីសុខមួយម៉ាត់ចុះ3នាទីទៀតមិញចង់បានសេចក្តីសុខយើងធ្វើចិត្តយើងទៅធ្វើចិត្តយើងមិនមិញញោមឲ្យទលាយអឺកុំបើកចិត្តយើងឲ្យទលាយណាបិទភ្នែកបើកភ្នែកញោមអាត្មាធ្លាប់ផ្ដាំថាបើមិនបានធ្វើបុណ្យកសាងកុដិសាលាព្រះវិហារចែកដីផ្លូវថ្នល់អីធំដុំទេបិទភ្នែកបើកភ្នែកកុំតែផ្ដល់អភិជាជាបាតៈដល់មនុស្សសត្វជុំវិញខ្លួនយើងបានណានិយាយឲ្យងាយស្ដាប់បើមិនបានធ្វើបុណ្យកសាងអីធំដុំកុំតែផ្ដល់ក្តៅក្រហាយឲ្យមនុស្សសត្វជុំវិញខ្លួនបានណាអាហ្នឹងបុណ្យកើតទេញោម ហើយមិនបាច់ស្លៀកពាក់សកោសក់ដូចលោកយាយសក្កមាណាសិលបញ្ចអបោសថៈទះសៈក៏បានដែរមិនបាច់ចាំកោសក់ស្លៀកពាក់សនៅតែផ្ទះយើងគ្រាន់តែយើងបាត់ភ្នែកបើកភ្នែកមានមេត្តាចិត្តករណាចិត្តសន្តោសៈដល់មនុស្សសត្វជុំវិញខ្លួនយើងនឹងគឺបុណ្យយកមិនអស់ញោមទាវហ្នឹងហើយបុណ្យនៅទាំងខ្លួនយើងញោមទាំងអស់គ្នាពេលខ្លះអត់ដឹងថាបុណ្យអត់ចាំបាច់លះអីទាំងអស់គ្រាន់តែផ្ដល់ស្នាមញញឹមឲ្យគេក៏បានបុណ្យយកមិនអស់ដែរដូចអ្នកសុំទៀនមកដល់ក្បែរឡានយើងគ្រាន់តែបើកកញ្ចក់ឡានបើអត់ដាក់លុយអីវាញឹមដាក់វាមកខ្វាច់ហើយពោលថាអឺអាអូនណាអញថ្ងៃហ្នឹងដូចមានអ៊ំថ្ងៃហ្នឹងមានសិតតែกระដាស់100ដុល្លារអត់មានលុយរាយកូនចាំថ្ងៃក្រោយក៏ប៉ុណ្ណឹងបុណ្យយកមិនអស់បើអាខ្លះលាក់បុណ្យមកដល់កញ្ចក់ឡានហើយយកបាបមកដាក់ខ្លួនវិញណាចុះឯងកូនចៅអាណាអញឃើញនៅសុំតាស្តុបហ្នឹងចុះបើគ្នានៅស្តុបហ្នឹងឲ្យវាទៅណាវាហ្នឹងអឺចឹងឲ្យតាស្នាមញញឹមដល់គេហ្នឹងក៏បានបុណ្យយកមិនអស់បើកភ្នែកឡើងជួបប្តីឲ្យញឹមដាក់ប្តីសេរីនៅតំណឹងទៀតសេរីសួស្តីក៏នៅខ្លួនយើងអត់មាននៅលើអាចារ្យទេអាចារ្យឲ្យពសុំឲ្យឡាញ់គ្នានឹងប៉ិនជួនកាលអាចារ្យប្តីពុននឹងឆ្លោះគ្នាបោកចានឆ្នាំងនៅញឹកចឹងមានន័យថាគឺនៅលើខ្លួនយើងដូចអាត្មានិយាយអាចារ្យពលាមួយនៅស្រុកអាត្មាដេញពលាឲ្យគេគ្រប់គ្នាមួយជីវិតគាត់ដេញតែពលាឲ្យគេដេញពលាការប៉ិនដល់ពេលកូនគាត់4នាក់ប្រុស1ស្រី3ស្រី3ហ្នឹងម៉ាយទាំង3អីមិនបានដេញបលីឲ្យគេត្រូវគ្នាដល់កូនឯងបើថាអញ្ចឹងគាត់ស្ដាប់គាត់ដឹងងាប់នេះណាមកភូមិនឹងមានអញកូនស្រី3ម៉ាយទាំង3ហ្នឹងអាហ្នឹងបានមកចង់បញ្ជាក់ថាសេរីសួស្តីសុខទុកចម្រើនវិនិច្ឆ័យទៅនរកទៅសួគ៌គឺនៅលើខ្លួនយើងទាំងអស់ចឹងណបាត់ភ្នែកបើកភ្នែកអាប៉ុនហ្នឹងក៏នៅលើខ្លួនយើងដែរអាសុកទុកចម្រើនវិនិច្ឆ័យក៏នៅលើខ្លួនយើងសេរីមិនសេរីគ្រាន់តែបើកភ្នែកឡើងចង់បានប៉ុនចង់បានសេចក្តីសុខបើកភ្នែកមកជួបប្តីញឹមដាក់ប្តីជួបកូនអាហ្នឹងឯងគេហៅថាផ្ដល់មេត្តាចិត្តគឺផ្ដល់សេចក្តីស្រឡាញ់ឲ្យគ្នាករណាចិត្តតូតុនទៅរកគ្នាបើកភ្នែកជួបប្តីញឹមដាក់ប្តីជួបកូនញឹមដាក់កូនជួបម៉ែញឹមដាក់ម៉ែជួបឆ្មាញឹមឆ្មាជួបឆ្កែញឹមឆ្កែហ្នឹងអឺមែនណាហើយចុះបើយើងណអេអត់ទេអត់អត់ឈួតទេបើញឹមសុកអឺបើយើងសិល8សិល10មែនប៉ុន្តែបើកភ្នែកមកគ្រាន់តែមីអង្គត់វាពាន់ត្រីអាងទៅមួយលេងហេដេញគ្នាពេញផ្ទះហើយ។